លោកអង្គការលោកជំទាវអស់លោកស្រីគណៈគ្រប់គ្រងសាស្ត្រាចារ្យបុគ្គលិកក្មួយក្មួយនិស្សិតនៃសាកលវិទ្យាល័យប៊ីនបរៃទាំងអស់ជាទីមេត្រីបងប្អូនមីងមាវិញ្ញាណតាដែលជាគ្រូសារបស់ក្មួយក្មួយជាជ័យលាភីដែលបានអញ្ជើញចូលរួមក្នុងពិធីដ៏ឧឡារិកនេះព្រះធារាមភិរៈថ្ងៃនេះខ្ញុំមានសេចក្តីសោមរីរាយចូលរួមជាមួយនឹងអាយឧត្តមលោកអង្គការលោកជំទាវអស់លោកលោកស្រីគណៈគ្រប់គ្រងសាស្ត្រាចារ្យបុគ្គលិកនិងក្មួយក្មួយនិស្សិតទាំងអស់នៃសាកលវិទ្យាល័យប៊ីនបរៃក្នុងពិធីប្រគល់សញ្ញាបត្រថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់បរិញ្ញាបត្រនិងបរិញ្ញាបត្ររងដល់និស្សិតចំនួន 2,539 នាក់ដោយដែលលោកសកលវិទ្យាការបានបញ្ជាក់អំពីនេះដែលទើបតែបានបញ្ចប់ការសិក្សាដោយជោគជ័យនាពេលថ្មីៗនេះឆ្លៀតឱកាសនេះក្នុងនាមរដ្ឋាភិបាលនិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមសម្ដែងនូវមនោសញ្ចេតនាអបអរសាទរនិងកោតសរសើរចំពោះឋានៈដឹកនាំសាស្ត្រាចារ្យបុគ្គលិកនៃសាកលវិទ្យាល័យមានប្រៃសាខាខេត្តសៀមរាបទាំងអស់ដែលបានយកចិត្តទុកដាក់ខ្ពស់ក្នុងកិច្ចការអប់រំបណ្ដុះបណ្ដាលដល់និស្សិតគ្រប់កម្រិតរហូតទទួលបានលទ្ធផលជាផ្លែផ្កាគួរជាទីពេញចិត្តនាថ្ងៃនេះខ្ញុំពិតជាមានមោទនភាពខ្ពស់ចំពោះលទ្ធផលនៃការសិក្សាដែលគួរគួរនិស្សិតទាំងអស់ទាំង 2,539 រូបសម្រេចបានមកជោគជ័យនេះពេលនេះលទ្ធផលនេះមិនត្រឹមតែជាជោគជ័យរបស់គួយគួយប៉ុណ្ណោះទេប៉ុន្តែជាសក្ខីភាពបន្ថែមលើដែលបញ្ជាក់ឲ្យឃើញកាន់តែច្បាស់អំពីជោគជ័យក្នុងវិស័យអប់រំជាតិទាំងមូលពីព្រោះថាជោគជ័យរបស់គួយគួយបានចូលរួមចំណែកដោយផ្ទាល់ក្នុងការបង្កើននូវចំនួននិងគុណភាពធនធានមនុស្សនៅកម្ពុជាខ្ញុំពិតជាមានជំនឿថាមួយមួយទាំងអស់ដែលត្រៀមខ្លួនទទួលសញ្ញាបត្រនាពេលនេះនឹងក្លាយជាកម្លាំងស្នូលប្រកបដោយជំនាញចំណេះដឹងចំណេះធ្វើការទទួលខុសត្រូវសិលធម៌អរប្រពៃជាបញ្ញាជនប្រកបដោយចក្ខុវិញ្ញាណស្នេហាជាតិដ៏ពិតប្រាកដខ្ញុំមានជំនឿផងដែរថាពិធីដែលយើងកំពុងប្រារព្ធនាពេលនេះគឺជាសក្ខីភាពថ្មីមួយទៀតដែលឆ្លប់បញ្ចាំងឲ្យឃើញកាន់តែច្បាស់ពីការយកចិត្តទុកដាក់ពុកពូបំផុតរបស់រដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីលោកជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាក្នុងការអភិវឌ្ឍធនធានមនុស្សដែលជាកត្តាដ៏សំខាន់សម្រាប់រួមចំណែកក្នុងកិច្ចការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាពិសេសចូលរួមក្នុងការកាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់ជីវភាពរបស់ប្រជាជនដើម្បីខ្ញុំសូមបញ្ជាក់នៅអត្ថបទសរសេរលើកសរសើរលើកទឹកចិត្តនិងលើកសរសើរដល់សាកលវិទ្យាល័យប៊ីនបរៃដែលសម្រេចបានលទ្ធផលជាបន្តបន្ទាប់នេះដែលជាការរួមចំណែកពិតប្រាកដដល់វិស័យអំអំវិស័យអប់រំជាតិនិងការបណ្ដុះបណ្ដាលធនធានមនុស្សអញ្ចឹងបានមិញលោកសាកលវិទ្យាធិការបានលើកឡើងហើយថាហើយនេះប៊ីនបរៃ
នេះគឺមានមូលដ្ឋានគោលនៅក្នុងពេញនេះប៉ុន្តែក៏មានសាខាជាសកលវិទ្យាល័យនៅតាមខេត្តមិញយើងបានរៀបរាប់ហើយវាច្រើនដែរច្រើនរហូតដល់មានសាស្ត្រាចារ្យនិងមន្ត្រីធ្វើការនៅសកលវិទ្យាល័យនៅជាង 1,000 នាក់នេះក៏នេះជាសាស្ត្រាចារ្យនិងមន្ត្រីនេះមកនេះថាជាបុគ្គលិកនិងសាស្ត្រាចារ្យរបស់សាលានេះអញ្ចឹងយើងគិតនៅសកលវិទ្យាល័យមួយដែលមានសាស្ត្រាចារ្យនិងមន្ត្រីធ្វើការជាង 1,000 នាក់អញ្ចឹងគឺដល់កម្រិតមួយដែលគួរឲ្យសរសើរអញ្ចឹងសកលវិទ្យាល័យសិក្ខាសាលាយើងនឹងចាប់ពី2002មកដល់2010ឥឡូវនេះ2010អញ្ចឹងរាប់ដល់ទៅ8ឆ្នាំនេះជាងយើងបាននៅវិវត្តនៅពីការចាប់ដើមកម្រិតតូចរហូតដល់ឥឡូវនេះយើងមានអគារដល់5នឹងហើយមានសន្និសីទយើងថ្ងៃនេះគឺគាត់យើងអ្នកមកទូសញ្ញាបត្រហ្នឹង2539នាក់អញ្ចឹងជាការរៀបចំរានឲ្យគួរឲ្យសរសើរគួរឲ្យលើកទឹកចិត្តនឹងហើយនឹងលើកទឹកចិត្តដល់សាកលវិទ្យាល័យនឹងថ្នាក់ដឹកនាំសាកលវិទ្យាល័យទាំងអស់នឹងគឺបន្តការខិតខំប្រឹងប្រែងនៅប្រើប្រាស់ជោគជ័យដែលសម្រេចបានរហូតដល់ពេលនេះនឹងដើម្បីបន្តរួមចំណែកឲ្យកាន់តែសកម្មខាងទៀតនៅក្នុងវិស័យអប់រំជាតិជាពិសេសគឺវិស័យឧត្តមសិក្សានៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងជាការពិតការកែលម្អគុណភាពវិស័យអប់រំគឺពិតជាផ្ដល់ឲ្យជនជំនាន់ក្រោយក្រោយនៃចំណេះដឹងជាមូលដ្ឋាននិងកលានុវត្តភាពសម្រាប់ពង្រីកមុខជំនាញនៅក្នុងវិស័យដទៃទៀតដែលមានលក្ខណៈជាសារវ័នក្នុងការស្រូបយកនៅបច្ចេកវិទ្យានិងចំណេះដឹងថ្មីថ្មីបន្ថែមទៀតអញ្ចឹងចំណុចនេះសំខាន់ដែរណានៅយើងនិយាយប៉ុណ្ណឹងនៅបានន័យថាមិនយើងនិយាយប៉ុណ្ណឹងចប់ទេនៅមិននេះយើងឯងក្នុងបានសញ្ញាបត្រហ្នឹងយើងមិនបាច់និយាយទៀតទេគិតទៅធ្វើការមកនៅការងារគឺមិនអាចខ្វះបានទេអ្នកដែលយើងហៅថាយកណាដែលយើងហៅថាអាជីពហ្នឹងវាតែមាននេះមិនអាចខ្វះបានទេប៉ុន្តែទន្ទឹមនេះគឺយើងត្រូវចងចាំថាការរៀនសូត្រវាត្រូវតែបន្តទៀតនៅមិនចាប់បាច់ទៅមកចុះគូអង្គុយសាលាទៀងម៉ោងទៀងពេលបានហើយយើងនេះអញ្ចឹងគឺថារូបភាពនៃការរៀនសូត្រមានចាប់បាច់ច្រើនយ៉ាងណាស់បើហើយវិជ្ជាដែលយើងមានគឺជាមូលដ្ឋានសម្រាប់ការវិវត្តទៅមុខទៀតតែព្រោះកម្រិតដែលយើងត្រូវយកដឹងនៅវែងនៅឆ្ងាយទៅមុខទៀតការអប់រំដើម្បីទាំងអស់គ្នាជាពិសេសឱកាសទទួលបាននៃការអប់រំមូលដ្ឋានរយៈពេល9ឆ្នាំគឺជាកត្តាដ៏មានសារៈសំខាន់មួយដែលនឹងជួយលើកស្ទួយដល់គ្រួសារអ្នកក្រីក្រឲ្យឆ្លងផុតពីគំនាបនៃភាពក្រីក្រនិងរស់នៅប្រកបដោយសុខមាលភាពនៅក្នុងសង្គមអញ្ចឹងពាក្យថាអប់រំមូលដ្ឋាន9ឆ្នាំនេះយើងដឹងហើយនេះជាស្មារតីនៃរដ្ឋធម្មនុញ្ញរបស់យើងណាពិសេសរដ្ឋធម្មនុញ្ញឆ្នាំ1993របស់យើងបានចែងថាអញ្ចឹងរដ្ឋគឺឆ្លងតាមផលបាលមានកាតព្វកិច្ចនឹងធ្វើយ៉ាងម៉េចឲ្យមួយក្មួយកុមារាកុមារីបានរៀន9ឆ្នាំនៅ9ឆ្នាំយើងគិតទៅសម័យមុនគេហៅ diploma ហ្នឹងនៅសញ្ញាបត្រ diploma នឹងគឺថាដល់មិនបងឆ្លៃនេះជាកាតព្វកិច្ចរបស់រដ្ឋជាសេវាសាធារណៈដែលរដ្ឋត្រូវ
ជូនដល់ប្រជាពលរដ្ឋនៅទូទាំងប្រទេសអញ្ចឹងជាសេវាដែលត្រូវបង្កើតសាលារៀនត្រូវជ្រើសរើសគ្រូណាត្រូវរៀបចំយ៉ាងម៉េចឲ្យសាលារៀនដើរបានល្អនេះគឺថ្នាក់ទី9ឬគឺថ្នាក់អនុវិទ្យាល័យថ្នាក់អនុវិទ្យាល័យគឺមួយត្រៀមឲ្យចប់ថ្នាក់ទី9យ៉ាងតិចដែលយើងសន្មតថាជាការបណ្ដុះបណ្ដាលមូលដ្ឋានតាមរយៈកិច្ចខិតខំប្រឹងប្រែងរដ្ឋាភិបាលរួមជាមួយកិច្ចសហការពីសំណាក់នៃដៃគូអភិវឌ្ឍន៍នានាវិស័យអប់រំនាពេលបច្ចុប្បន្នជាពិសេសថ្នាក់ឧត្តមសិក្សានិងក្រៅឧត្តមសិក្សាទទួលបានការចម្រើនទៅមុខគួរឲ្យកត់សម្គាល់ព្រមទាំងទទួលបានការយកចិត្តទុកដាក់យ៉ាងខ្លាំងពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិបច្ចុប្បន្ននេះចរន្តសកលនីយកម្មនិងគោលនយោបាយសេរីភូមិនីយកម្មលើវិស័យអប់រំសេរីភូមិនីយកម្មបានធ្វើយើងបើកទូលាយនេះជាពិសេសគឺការលើកទឹកចិត្តឲ្យមានការចូលរួមពីឯកជននេះឯងកំពុងជាឥទ្ធិពលជាវិជ្ជមានមកលើសង្គមកម្ពុជាតាមរយៈការពង្រឹងភាពជាដៃគូជាមួយផ្នែកឯកជនទាំងនៅក្នុងស្រុកនិងក្រៅស្រុកដល់ជំរុញឲ្យមានការប្រកួតប្រជែងកាន់តែខ្លាំងឡើងដើម្បីគុណភាពនិងការបោះជំហានទៅមុខរបស់វិស័យអប់រំនេះជាដំណើរនេះគឺថាយើងបានអនុវត្តមកនៅតាមពីពេលដែលយើងមានមួយនៅជាប់ចេញពីវិទ្យាល័យច្រើនមកអញ្ចឹងជា10ឆ្នាំហើយដែលយើងបានយកជំរុញនៅគោលនយោបាយនេះគឺនៅពេលដែលចំនួនសិស្សចេញពីវិទ្យាល័យច្រើនដល់ទៅនៅសកលវិទ្យាល័យរដ្ឋទទួលបានអស់ទេអញ្ចឹងបើយើងនិយាយពីចំនួនគឺថាយើងគួរឲ្យមានមោទនភាពប៉ុន្តែក៏បញ្ជាក់នៅអ្វីដែលយើងហៅថាកាតព្វកិច្ចកាតព្វកិច្ចវាចងកាតព្វកិច្ចនៅឆ្នាំទៅមុខទៀតហើយបើយើងគិតពីចំនួនគឺគិតពីចំនួនវិញនៅកាលពី2005នោះគឺមួយឆ្នាំនោះវាមាន34,000ទៅជាប់សញ្ញាបត្រដែលយើងហៅថាបាក់ឌុបនេះនឹងមកជុំសិក្សាបាត់នឹងសញ្ញាបត្រជុំសិក្សាចេញពីវិទ្យាល័យណានៅ2005មានតែ34,000អ្នកដល់ឥឡូវនេះ2010អញ្ចឹងអ្នកជាប់មានប្រហែលអ្នកជាប់សញ្ញាបត្រចេញពីសកលពេញចេញពីមហាចេញពីវិទ្យាល័យបាននេះទៅថ្នាក់ដែលយើងធ្លាប់ហៅថាបាត់ឌុបហ្នឹងមួយឆ្នាំហ្នឹងជាប់បាន87,000អ្នកនៅ87,000តរបស់ជាមួយអ្នកអញ្ចឹងគឺមីងមានតៅយាយដែលជាគ្រូសាគ្រូគួយចេញទៅពីជួយមកគឺថាជ្រាបបញ្ហានេះជាបញ្ហាសំខាន់ណាគួយគួយជាសន្និសិទ្ធគឺយើងគិតប្រហែលមួយឆ្នាំយើងត្រូវមានអ្នកចេញពីសាលាជាប់បាក់ដុកអានេះយើងអត់ធំគិតអ្នកស្រាក់ឯងពីព្រោះអ្នកជាប់នេះប្រហែល80%ចូលយើងចង់នឹងថាចេញពីសាលាប្រហែល100%យើងត្រូវយក87,000នោះបូក20%ទៀតទៅនេះបូក20%ទៀតទៅអញ្ចឹងវាប្រហែល100,000នេះដែរត្រូវរៀនចប់វិទ្យាល័យអញ្ចឹងជាប់សញ្ញាបត្រនៃមធ្យមសិក្សាហ្នឹង87,000នេះអញ្ចឹងបើជាប់ហើយគាត់ធ្វើម៉េចនឹងចំនួនតូចទេគាត់ឈប់នឹងត្រូវទៅរកការងារធ្វើ
ឬក៏ត្រឡប់ទៅប្រកបរបរអីជាមួយនឹងឪពុកម្ដាយគ្រួសារវិញប៉ុន្តែចំនួនភាគច្រើនទៅចូលសាកលវិទ្យាល័យត្រូវបន្តការងាររៀនសូត្រទៀតឬក៏ត្រូវទៅរៀនអីការបណ្ដុះបណ្ដាលវិជ្ជាជីវៈដើម្បីចាប់យកអាជីពអ្វីមួយនៅប្រចាំជីវិតរបស់ខ្លួនអញ្ចឹង 87,000 ឯងគិតមើលថាមិនតិចទេហើយចំនួននេះនឹងកើនកាន់តែច្រើនចំនួននេះកើនឆ្នាំ2011ហើយគិតទៅមុខដល់ឆ្នាំ2010 2011នេះកាលមុនខ្ញុំមានសេតិពីឆ្នាំមុនទីធួងអប់រំលោកចៅមានខុសដែរហើយយើងគិតថា2011នឹងមានដល់20,000នាក់ប្រមាណឯងនេះសេតិថ្មីសេតិថ្មីចុងក្រោយដែលក្រសួងនៅអនុខណ្ឌរងសិក្សាផលិតមកនៅជាសេតិនេះ2011នឹងគឺថាមាន130,000នាក់2016ឆ្នាំក្រោយ2010ហ្នឹងនៅ2016ឆ្នាំក្រោយមានសិស្សដែលត្រូវចប់ថ្នាក់ទី12ចេញពីវិទ្យាល័យនឹងមាន130,000នាក់ដល់2012មាន150,000នាក់2012មាន150,000នាក់អ្នកដែលត្រូវចេញពីវិទ្យាល័យដល់2013មាន186,000នាក់នេះ187,000នៅ187,000នាក់2013អញ្ចឹងចំនួនការច្រើនណាអញ្ចឹងសាលារៀនក៏ត្រូវការច្រើនទៀតដែរសកលវិទ្យាល័យក៏ត្រូវការច្រើនទៀតដែរនៅមហាវិទ្យាល័យក៏ត្រូវការច្រើនទៀតដែរការបណ្ដុះបណ្ដាលជីវៈដែលខ្ញុំនឹងធ្វើថាតម្លាយទៅមុខទៀតនេះក៏ត្រូវការច្រើនទៀតដែរអញ្ចឹង2013នឹងឆ្នាំ79,000នេះនេះដែរត្រូវចេញពីដែលត្រូវចេញពីវិទ្យាល័យបាទទាំងនេះគឺជាចំណុចដែលខ្ញុំតែកជាអារម្មណ៍ថានេះជាការងារដ៏ធំរបស់រដ្ឋាភិបាលមើលទៅនៅកម្ពុជាយើងទេនៅគ្រប់ប្រទេសឬសកលលោកនេះត្រូវគិតគូរថាប្រុសប្រាយុវជនវណ្ណរីយ៉ាងម៉េចឲ្យពូកែទាំងហៅថា value and ethic នឹងហើយគុណភាពទាំងគុណភាពនេះទាំងតម្លៃដែលដល់ឲ្យគេនៅក្នុងខ្លួនគេនឹងហើយនឹងគុណភាពនៃការបដិបត្តិនឹងឲ្យល្អឲ្យខ្ពស់ហើយត្រូវឲ្យអីទៀតមិនគាត់តែចេះតែមិនចេះទេព្រោះវាមានចេះយើងអត់មានការងារធ្វើបើយើងអត់មានឱកាសដើម្បីប្រើប្រាស់នៅចំណេះដឹងរបស់យើងអានឹងអត់កើតទេអានឹងណាអញ្ចឹងបើយើងមានចេះហើយរកអត្ថប្រយោជន៍ទៅមានកតាបកិច្ចមួយទៀតធ្វើមិនឲ្យគួយមួយមានអាជីពចាប់យកអាជីពមួយបានបាទយ៉ាងយើងគិតមើលបើ2013ជិត190,000នាក់ដែលចេញពីវិទ្យាល័យក្នុងអានេះមួយឆ្នាំក្នុងមួយឆ្នាំចាប់ពី2013ឡើងលើនេះនេះជិត13ជិត190,000នាក់បាទអញ្ចឹងវាជាកត្តាប្រតិកធំណាស់ត្រូវគិតតាំងពីតម្លៃនៃការអប់រំសិក្សាហ្នឹងគិតទាំងគុណភាពហើយមួយទៀតដែលធំសំខាន់ទៀតគឺការដែលគួយគួយត្រូវប្រើប្រាស់នៅតម្លៃគុណភាពអប់រំរបស់ខ្លួនចំណេះចេះដឹងចំណេះធ្វើរបស់ខ្លួនដើម្បីសម្ដែងទៅក្នុងអ្វីមួយនេះទៅក្នុងកន្លែងណាមួយប្រើប្រាស់ការចេះដឹងរបស់ខ្លួនទៅកន្លែងណាមួយ
ដើម្បីប្រកាន់យកអាជីពមួយព្រោះមនុស្សម្នាក់ត្រូវតែមានអាជីពមួយនេះត្រូវមានមុខរបរមួយមានអាជីពមួយអញ្ចឹងធ្វើម៉េចបើថាយើងមាន190,000 នាក់វាត្រូវមានអាជីព180,000ដែរឃើញត្រូវមាន job នេះ180,000ដែរអញ្ចឹងអានេះជាបាត់ការងារធំហ៎ជាការងារធំដែលខ្ញុំនឹងធ្វើការធ្វើអត្ថាធិប្បាយជាបន្តបន្ទាប់តាមរយៈអានឹងខ្ញុំនិយាយមិញមានចលិតផលជោគជ័យពីនយោបាយមួយដែលយើងហៅថាអប់រំដើម្បីបងប្អូននេះហ្នឹងហើយ education for all education for all ចាំមេកុមារាកុមារីគ្រប់រូបត្រូវតែបានទទួលការអប់រំបណ្ដុះបណ្ដាលយ៉ាងបើយើងគិតតាមចំនួនប្រជាជនគិតតាមប្រជាគុណសាស្ត្រនៃរបៀបគិតគូរចំនួនប្រជាជនក្នុងមួយឆ្នាំយុវជនយើងដែលគ្រប់អាយុ18ឆ្នាំដល់គ្រប់អាយុ18ធ្វើការងារហ្នឹងជាង300,000នាក់ប្រជាជនយើងជិត14,000,000នាក់ណាជិត14,000,000នាក់អញ្ចឹងមួយឆ្នាំនៃក្មួយខ្មួយដែលទៅតូចអាយុ15 16 17ហ្នឹងឈានមក18ហ្នឹងជាង300,000នាក់ជាង300,000នាក់អញ្ចឹងឆ្នាំក្រោយជាង300,000នាក់ទៀតណាឆ្នាំក្រោយជាង300,000នាក់ទៀតណាព្រោះយើងគិតយើងកំណត់តាមប្រជាគុណសាស្ត្រនៅយើងថា demography នេះនៃចំនួនហ្នឹងវាត្រូវអញ្ចឹងជាង300,000មួយឆ្នាំនៅហើយដូចយើងគិតមិន180,000ជាងនឹងត្រូវចេញពីវិទ្យាល័យមិនមហាវិទ្យាល័យមិនសកលវិទ្យាល័យវិទ្យាល័យនឹងចេញពីវិទ្យាល័យអញ្ចឹងលទ្ធផលមួយវាចោលលទ្ធផលមួយទៀតយើងខិតខំធ្វើឲ្យគោលនយោបាយអប់រំដើម្បីទាំងអស់គ្នាត្រូវតែបានរៀនសូត្រត្រូវតែបានទៅសាលាអញ្ចឹងជោគជ័យនឹងវាឡើងមកដល់សិក្សាអញ្ចឹងជាប្រាក់ត្រូវតែរៀបចំម្ដងសិក្សាឲ្យឆ្លើយតបបាននឹងតម្រូវការនឹងហើយបើជោគជ័យម្ដងសិក្សាវាជាប្រាក់ទៀតណាជាប្រាក់ថាត្រូវរកការងារធ្វើឲ្យគ្រប់បើចេញ180,000នាក់ហ្នឹងនៅឬក៏ប្រមាណ1,000,000នាក់ហ្នឹងត្រូវតែរកអាជីពនឹងឲ្យបានប៉ុណ្ណឹងឲ្យបានប៉ុណ្ណឹងមិនយើងរៀនដើម្បីកប់ខ្យល់ណាមិនយើងរៀនដើម្បីអត់យកជំនាញយកចំណេះចេះដឹងទុកស្ងៀមណារៀនដើម្បីយកចំណេះចេះដឹងនេះទៅប្រើប្រាស់អញ្ចឹងយើងត្រូវគិតថាជុះជាមួយគ្នាដែលអត់បានរៀនថ្មីទៅអញ្ចឹងដល់គេចេះ18,000-19,000នាក់អាចអញ្ចឹងអ្នករត់បានរៀនគឺការរំបាក់ទៀតហើយព្រោះអត់មានចំណេះដឹងចំណេះធ្វើដើម្បីប្រើប្រាស់គេផងណាអញ្ចឹងហើយរត់មានកតបកិច្ចកតបកិច្ចគិតគូរទាំងអស់គ្រប់ជុំជ្រោយគ្រប់ជុំជ្រោយជាការពិតការកែលម្អគុណភាពវិស័យអប់រំគឺពិតជាផ្ដល់ឲ្យជនជំនាន់ក្រោយនូវចំណេះដឹងជំនួសថានិងកលានុវត្តភាពសម្រាប់ពង្រីកមុខជំនាញនៅក្នុងវិស័យដទៃទៀតដែលមានលក្ខណៈជាសារព័ន្ធក្នុងការស្រូបយកនៅបច្ចេកវិទ្យានិងចំណេះដឹងថ្មីថ្មីតាមទៀតលើពីនេះកំណើននៃលទ្ធភាពទទួលការអប់រំនៅឱកាសទទួលការបណ្ដុះបណ្ដាលប្រកបដោយសមត្ថភាពតាមទិសដៅការអប់រំដើម្បីទាំងអស់គ្នាជាពិសេសឱកាសទទួលបាននៅការអប់រំចំនួនថារយៈពេល9ឆ្នាំគឺជាកត្តាដ៏មានសារៈសំខាន់ដែលនឹងជួយលើកស្ទួយដល់គ្រួសារអ្នកក្រីក្រឲ្យឆ្លងផុតពីគំនាបនៃភាពក្រីក្រនោះនៅប្រកបដោយសុខុមាលភាពនៅក្នុងសង្គមតាមរយៈកិច្ចខិតខំប្រឹងប្រែងរបស់ថារបារួមជាមួយកិច្ចសហការពីសំណាក់ដៃគូប្រវត្តិនានាវិស័យអប់រំនាពេលបច្ចុប្បន្នបើមិនខ្ញុំលើកដល់នេះហើយគឺ
ចំណុចនេះខ្ញុំចង់បញ្ជាក់តាមទៀតដែរនោះយើងមានកាតព្វកិច្ចទាំងពីរទាំងគុណភាពនិងបរិមាណនៅគុណភាពក៏យើងអត់ទាន់បានដល់ទីដៅដែលយើងត្រូវខិតខំច្រើនទៀតប៉ុន្តែបរិមាណនេះក៏យើងត្រូវមានការខិតខំច្រើនទៀតគឺខ្ញុំយកឧទាហរណ៍ពីចំនួនភាគរយនៃចំនួនភាគរយរបស់ប្រជាពលរដ្ឋយុវជនយើងដែលបានចូលរៀនអញ្ចឹងគេមាននៅពាក្យបច្ចេកទេសនេះដល់អង់គ្លេសគេហៅថា enrollment ណា enrollment គឺគេគិតថាតើក្នុងប្រជាជន100នាក់តើយុវជនយុវនារីដែលបានចូលរៀនដល់ការសិក្សាមានប្រមាណនឹងមានប្រមាណអញ្ចឹងចំពោះកម្ពុជាយើងណានៅគេហៅថា gross enrollment ratio ណា enrollment ratio ណា2007ក្នុងប្រជាជន100យើងទៅបញ្ចូលដល់ការសិក្សាតែ5នាក់5នាក់អីចឹង95នាក់ទៀតអត់បានចូលតតចូលដល់ក្រុមសិក្សាទេដល់2010យើងឈានមកដល់ 11% វាបានន័យថាគិតចំនួនប្រជាជនយើងទៅជិត14នាក់ហ្នឹងក្នុង100នាក់មាន11នាក់ដែលបានចូលរៀនដល់ថ្នាក់សកលវិទ្យាល័យយើងហៅថាឧត្តមសិក្សាអញ្ចឹងចំនួននេះក៏ជាកាតព្វកិច្ចនៃរដ្ឋាភិបាលដែរដែលត្រូវធ្វើឲ្យក្មួយក្មួយយុវជនវិញរៀងបានចូលដល់សកលវិទ្យាល័យកាន់តែច្រើនមិនបានគិតថាចំនួននោះក៏នៅតែជាការងារធំដែលយើងត្រូវធ្វើយើងប្រៀបធៀបទៅនឹងប្រទេសគេជឿនលឿនឥឡូវយើងយកកូរ៉េខាងត្បូងមួយកូរ៉េខាងត្បូងហ្នឹងតាមគួរលេខក្នុង100នាក់មាន95នាក់រៀនដល់ក្រុមសិក្សានៅជប៉ុនក្នុង100នាក់មាន58នាក់រៀនដល់បងសិក្សាតែអញ្ចឹងយើងទៅបាន11នាក់ទេអញ្ចឹងហ្នឹងក៏ជាកាតព្វកិច្ចដែលយើងត្រូវលើកសមាមាត្រឲ្យកាន់តែខ្ពស់ឲ្យកាន់តែខ្ពស់ឋានទៀតដែរឲ្យកាន់តែខ្ពស់ឋានទៀតដែរអញ្ចឹងនេះកាតព្វកិច្ចខាងបរិមាណនឹងកាតព្វកិច្ចខាងបរិមាណត្រូវកលលក្ខណៈឲ្យបរិមាណរបស់បងសិក្សាកាន់តែច្រើនហើយកាតព្វកិច្ចហ្នឹងដូចខ្ញុំនិយាយមិញវាត្រូវចងជាប់នឹងកាតព្វកិច្ចមួយគឺយកគឺអាជីពជាអាជីពនឹងវាជាប់មួយទៀតគឺទៅស្អីអានឹង value ហើយនឹង quality នឹងមានតម្លៃទឹកប្រកបនៃការសិក្សាដែលយើងម្នាក់ទទួលបានហើយនឹងគុណភាពនៃការបង្រៀននឹងគុណភាពនៃការបណ្ដុះបណ្ដាលដល់តែតម្លៃទឹកប្រកបនឹងវាឆ្លើយតបទៅនឹងអ្វីដែលជាសក្តីត្រូវការរបស់សង្គមនៃរបស់សេដ្ឋកិច្ចជាតិរបស់សង្គមជាតិខាងវប្បធម៌ខាងសង្គមកិច្ចហើយជាពិសេសគឺខាងសេដ្ឋកិច្ចអានឹងបានប្រព័ន្ធវាលូតទៅបានអញ្ចឹងបើយើងរៀននឹងចប់សញ្ញាបត្រដែរយើងចប់សញ្ញាបត្រស្អីមួយថាយើងចប់សញ្ញាបត្រគណៈនេះដល់ក្រុមហ៊ុនគេធ្វើការគណៈនេះគេហៅយើងទៅធ្វើការយើងធ្វើការកើតឧទាហរណ៍យើងចប់សញ្ញាបត្រវិស្វករក្រុមហ៊ុនគេធ្វើការវិស្វករគេជ្រើសរើសយើងទៅគឺការកើតអានឹងបញ្ហាធំអានឹង value and quality គេនិយាយ value និង quality ដែលរដ្ឋមានកាតព្វកិច្ចត្រូវធ្វើឲ្យចំនួនច្រើនបានចូលរៀនហើយគុណភាពល្អទៀតតម្លៃទឹកប្រកបរបស់និស្សិតមួយមួយខ្ពស់ទៀតនៅគណៈនេះគឺថាកើតហើយឥឡូវនេះវាមានចោតជាបញ្ហាប្រកួតប្រជែងស្អីដែលហៅថាការប្រកួតប្រជែង
នេះគឺការប្រឡងប្រណាំងគ្នាប្រកួតប្រជែងគ្នាដើម្បីអាជីពបរិយាសង្គមយើងវាឈានទៅមុខហើយអ្វីដែលយើងហៅថាសកលភូមិកម្មឬតំបន់នីយកម្មខ្ញុំយកឧទាហរណ៍មួយជាក់ស្ដែងវិស្វករនឹងកាលមុនយើងដឹងថាខ្ញុំវិស្វករវិស្វករកម្ពុជាសញ្ញាបត្រខ្ញុំនៅទូកម្ពុជាទទួលស្គាល់បើឥឡូវវាចេញរឿងថ្មីទៀតរឿងថ្មីហ្មងឧទាហរណ៍នៅប្រទេសអាស៊ាននឹងយើងជាសមាជិកអាស៊ានយើងថ្មីថ្មីនេះទៅប្រជុំកំពូលអាស៊ានហើយនៅទីក្រុងហាណូយប្រទេសទាំង10ប្រជុំគឺជាបង្កើតឧទាហរណ៍គេហៅថាវិស្វករអាស៊ានវិស្វករដូចគ្នាប៉ុន្តែអាស៊ានគេថាមានយន្តយន្តការមួយគេត្រួតពិនិត្យថាអាវលយូហើយ quality របស់យើងនឹងគុណភាពរបស់យើងនឹងហើយតម្លៃនៃវិស្វករយើងនឹងវាដូចស្មើគ្នានៅទៅស្រុកគេនៅបើស្មើគេទទួលស្គាល់នោះជាស្តង់ដារមួយគេទទួលស្គាល់ថាហ្នឹងលោកកនោះជាវិស្វករដែលមានកម្រិតអាស៊ានមានកម្រិតអាស៊ានមានផលប្រយោជន៍មួយគឺអាចទៅធ្វើការបាននៅក្នុងប្រទេសទាំង10នោះឧបមាថាថ្ងៃក្រោយក្រុមហ៊ុនកម្ពុជាយើងទៅដេញធ្វើផ្លូវនៅម៉ាឡេស៊ីឧទាហរណ៍ឬនៅប្រ៊ុណេអញ្ចឹងក្រុមហ៊ុននឹងត្រូវរើសវិស្វករទៅធ្វើផ្លូវនោះប៉ុន្តែមុននឹងទៅធ្វើការនៅស្រុកគេបានគេសួរតាមវិស្វករមានស្តង់ដារអាស៊ានហើយដូច្នេះអានោះចូល value និង quality ហ្នឹងណាអញ្ចឹងវិជ្ជាជីវៈរបស់យើងហ្នឹងវាចូលក្នុងអ្វីដែលគេត្រូវការនៅទៅទំនើបនីយកម្មអានេះ innovation នៅវិកម្មថ្មីថ្មីហ្នឹងណាប្រើបាននេះឬមួយអាវិទ្យាសាស្ត្រយើងហ្នឹងវាតែចាស់ហើយគេថ្មីអស់ហើយអញ្ចឹងគេអត់យន្តការអាស៊ានគេអត់ទទួលស្គាល់អត់ឲ្យតម្លៃយើងជាវិស្វករអាស៊ានយើងតែបានទៀតហើយបើសិនក្រុមហ៊ុនគេមកធ្វើការនៅស្រុកយើងគេយកវិស្វករគេមកអញ្ចឹងក្នុងពេលហ្នឹងយើងមានសិទ្ធិអត់ថាបានមានសិទ្ធិថាវិស្វករណៃមកនឹងមានកម្រិតវិស្វករអាស៊ាននេះគេបើអត់មានយើងអត់ឲ្យយើងចូលអត់មានយើងអត់ឲ្យគេមកធ្វើការដែរអញ្ចឹងមកថ្មីថ្មីនេះយើងថាបានបង្កើតឡើងនៅដូចយើងហៅថាគណៈវិស្វករនៅដើម្បីធានាគុណភាពថាវិស្វករយើងហ្នឹងគាត់អាចជាប់ចំណាត់ថ្នាក់ជាវិស្វករអាស៊ានដែរអាចទៅធ្វើការនៅប្រទេសផ្សេងៗបានជាវិស្វករនោះជាវិស្វករអញ្ចឹងអាចថាទៅប្រទេសទាំង9ទៀតនៃសមាគមអាស៊ានវាមានបញ្ហាទៀតណាអញ្ចឹងហើយគឺសំរឹងបានមិនអញ្ចឹងទៅធានាចំនួនបរិមាណឲ្យកើនឡើងព្រោះសមាមាត្រនេះយើងប្រៀបធៀបទៅគេយើងនៅធៀបដែរនិយាយទៅ 1% អញ្ចឹងយើងត្រូវធ្វើឲ្យបរិមាណកើនប៉ុន្តែទៅនឹងមិនកើនតែចំនួននេះវាត្រូវកើនគុណភាពកើនតម្លៃ value របស់ខ្លួនទៀតអញ្ចឹងជួនកាចេះអាជំនាញហ្នឹងហើយវានៅមានរឿងមួយទៀតគេហៅ ethicអេតិកអានឹងគេហៅថា hard education ហើយ soft education បានន័យថាតើមនុស្សនឹងទៅធ្វើការមានវិន័យទេមានសីលធម៌ទេអញ្ចឹងក្រុមហ៊ុនខ្លះនៅកថាឬគាត់ជឿឬមនុស្សទៅដាក់ទៅស្អីក៏បាត់នឹងគិតស្អីក៏បាត់គិតទៅពីយករបស់គេណាគឺគិតថាគេប្រឡំអានឹងអត់អេតិកទេអត់សីលធម៌ទេអញ្ចឹងនឹងមានការអប់រំមួយទៀតដែលគេហៅថា soft education នេះអប់រំសីលធម៌វិន័យរបស់យុវជនយើងទៀតរបស់នារីយើងទៀតទន្ទឹមនឹងសមត្ថភាពខាងបច្ចេកវិទ្យាខាងជំនាញ
យើងក៏ត្រូវមានសមត្ថភាពវិធិតខាងសិលធម៌ខាងវិន័យយើងអ្នកដែលគេជឿទៅក្រុមហ៊ុនធំធំដែលគេជឿទៅឥឡូវពាក្យថាក្រុមហ៊ុនអីឧទាហរណ៍នេះសាលាយើងចឹងមានបរាយឥឡូវមន្ត្រីហើយនឹងសាស្ត្រាចារ្យ1000នាក់ជាងនឹងចឹងគឺមានបរាយជាឯកជនយើងប្រៀបធៀបលើជាក្រុមហ៊ុនមួយចឹងនេះយើងគឺកំជាឯកជនគ្រប់គ្រងមន្ត្រីខ្លួនជាង1000នាក់ចឹងត្រូវការទាំងគុណភាពផ្នែកបច្ចេកទេសបើថាសាស្ត្រាចារ្យខាងគណៈនេះកាយខាងគណៈនេះមានសញ្ញាបត្រពិតប្រកបខាងគណៈនេះហើយអាចថាមានវិលយូគ្រប់គ្រាន់មានគុណភាពគ្រប់គ្រាន់ដើម្បីធ្វើជាសាស្ត្រាចារ្យប៉ុន្តែនៅជាមួយមួយទៀតដែលសាលាត្រូវការដែរគឺវិន័យគឺសីលធម៌អាហ្នឹងគេហៅថា soft education គឺអាហ្នឹងគេចាប់ដើមនិយាយរឿងច្រើនណាស់ព្រោះគេហៅទៅជាវិស្វករដូចគ្នាប៉ុន្តែមុខសញ្ញាហ្នឹងចេញពីសាលាហ្នឹងនឹងមានសីលធម៌ល្អចេះគោរពវិន័យការងារទៀតវាលូតលាស់ព្រោះដល់ពេលការងារមែនតើទៅវាមិនអាស្រ័យលើជំនាញទេវាអាស្រ័យលើសីលធម៌ឬការគោរពវិន័យរបស់និស្សិតរបស់នៃមុខសញ្ញានឹងមួយទៀតថែមទៀតនឹងក៏ត្រូវប្រតិការយកចិត្តទុកដាក់នេះហើយក៏ជា value ក៏ជា quality នេះបានថាជាតម្លៃពិតប្រាកដរបស់បុគ្គលហើយចូលបញ្ចាំងនៅគុណភាពនៃការបណ្ដុះបណ្ដាលនិងចូលបញ្ចាំងនៃការប្រកួតប្រជែងនៅព្រោះយើងបើកធ្វើសេរីភាពពីកម្មទីផ្សារសេរីឯកជនណាអ្នកណាមានលុយក៏អាចប្រកាសប្រកបជាវិស័យបានដែររួមចំណែកក្នុងការក្នុងវិស័យអប់រំបណ្ដុះបណ្ដាលជីវៈបានដែរប៉ុន្តែមានកាតព្វកិច្ចដូចដែលខ្ញុំបានលើកឡើងអញ្ចឹងនឹងឆ្លើយតបនឹងតម្រូវការអរគុណជាអរលោកស្រីបងប្អូននៅក្នុងភូមិនេះការងារបណ្ដុះបណ្ដាលគឺជាការវិនិយោគដ៏ធំមួយទាំងសហគមន៍និងពលរដ្ឋប៉ុន្តែលទ្ធផលទទួលបានគឺមានលក្ខណៈអរូបិយក្នុងរយៈពេលវែងអញ្ចឹងឈ្មោះសាលាដូចគ្នានៅសកលវិទ្យាល័យយើងមាន89នោះអញ្ចឹងគឺការប្រោសប្រាសដូចគ្នាប៉ុន្តែលទ្ធផលវាឆ្លុះបញ្ចាំងនៅរយៈពេលវែងវាឆ្លុះបញ្ចាំងនៅរយៈពេលវែងនៅសញ្ញាបត្រចេញពីសកលវិទ្យាល័យនេះសញ្ញាបត្រចេញសកលវិទ្យាល័យនោះតំបន់គេដឹងវារយៈពេលវែងមកដឹងថានេះគុណភាពសាលានេះខ្ពស់ជាងសាលានោះនៅចំទីទៀតខាងគណៈកម្មការជាតិដែលវាយតម្លៃការសិក្សាដែលយើងហៅថា ACC ហ្នឹងគេនឹងឈានដល់ធ្វើការដាក់លេខឥឡូវមិនទាន់ទេនៅព្រោះយើងមិនទាន់ក្តាប់បាននៅស្តង់ដារទាំងអស់ដើម្បីវាយលេខដាក់លេខចំណាត់ថ្នាក់ប៉ុន្តែមុខទៅមានហើយដែលយើងលើកសាលា Top 10បានន័យថាសាលាមានប្រមាណ1000ប្រមាណ10000នៅសកលលោកអញ្ចឹងគេថាឲ្យយកអា10នឹងគេមើលអា10ណាតែប្រកែងគេតែល្អយគេគេដាក់ Top 10មានបានថា10កពូកពូ10ត្រូវគេហឺ Top 50 Top 100និង Top 200ទៅគេមានហើយទៅគេជឿលឿនគេធ្វើហ្នឹងចំណាត់ថ្នាក់នៃសាលាព្រោះហ្នឹងការប្រកបដាររយៈពេលវែងចំណាត់ថ្នាក់នៃសាលាមានផលប្រយោជន៍មិនមានផលប្រយោជន៍ដល់មាតាបិតាសិស្សអាណាព្យាបាលតាមងាយមីងមានជាឪពុកម្ដាយជាអាណាព្យាបាលដែលមានកូនចៃជាយុវជនរីត្រូវទៅរៀនអញ្ចឹងគាត់អាចដឹកបាននៅគណៈអង្គការ ACC ទៅចេញនៅឋានសាលានេះលេខ1សាលានេះលេខ2សាលានេះលេខ3បើសាលាលេខ1បានហៅការងារគុណភាពនៅថាកូនយើងក្មួយយើងចៃយើងទៅរៀនសាលានឹងជាប់សញ្ញាបត្រចេញពីសាលានឹងគឺល្អនឹងគឺល្អ
គឺមាន value មានតម្លៃជានៅក្នុងបុគ្គលគេគ្រប់គ្រាន់មានទទួលនៅគុណភាពនៃការបដិសណ្ឋារល្អនៃគុណភាពនៃការបដិសណ្ឋារល្អយើងឥឡូវមិនទាន់ទេឥឡូវយើងកំពុងតែសិក្សាហើយយើងមានស្ថានភាពដល់9សម្រាប់វាយតម្លៃប្រកបជាវាយមួយមួយហើយយើងមានស្ថានភាព5សម្រាប់វាយតម្លៃថ្នាក់មូលដ្ឋានរបស់សកលវិទ្យាល័យនេះគឺអាដូចនេះគេហៅថាថ្នាក់មូលដ្ឋានជាផងសិនជានៅ defy standard for foundation year the nine standard for institutional accreditation នេះគឺសម្រាប់ធ្វើ accreditation សម្រាប់ធ្វើការវាយតម្លៃដូចសាលាទីទៀតយើងឈានដល់ដូចការចំណាត់ថ្នាក់ហើយរឿងនេះសួរថាម៉េចបានយើងត្រូវធ្វើអញ្ចឹងចង់តាមនិយាយមានជាអាណាភិបាលសិស្សអញ្ជើញមកទីនេះស្រាប់ពួកយើងត្រូវការជួបដល់អាណាភិបាលសិស្សគ្រូសានិស្សិតដឹងថាគាត់ចំណាយលុយកាក់ឲ្យចូលនៅចៅរៀនអត់ខុសទេអញ្ចឹងបើសាលាហ្នឹងមិនល្អបងលុយដែរមួយឆ្នាំអស់ប្រហែល100ដុល្លារបងទៅស្រាប់តែរៀនដល់កណ្ដាលទីសាលាហ្នឹងអលុំទៅអាលុំមានហ្នឹងមានកាក់ម៉ៃអលុំ1 2ហើយអញ្ចឹងជាសាលាអលីគេគាត់បងហើយទៅណានេះជាបញ្ហាសម្រាប់សម័យខ្លួនបញ្ហាសម្រាប់គ្រួសារសម្រាប់អាណាព្យាបាលឬមួយក៏គាត់រៀនទៅគាត់រៀនហ្នឹងទៅគាត់ខិតខំបងលុយនឹងតាមនិយាយបងលុយរៀនចប់ទៅចេញមកបានសញ្ញាបត្រឬក៏បញ្ញាបត្រត្រង់ពោះហើយយកទៅធ្វើការណាគេអត់យកនិយាយទៅធ្វើការមកយកព្រោះសាលាហ្នឹងមិនប្រកែកូនសិស្សចេញមកអត់មានគុណភាពអាហ្នឹងហើយបានចាំបាច់យើងត្រូវមានស្ថាប័នមួយទៀតដែលយើងហៅថាស្ថាប័ន accreditation ដែលនៅកម្ពុជាយើងហៅ ACC នឹងជាស្ថាប័នមួយទៀតដែលលោកសកលវិទ្យាការបានបញ្ជាក់ថាខ្លួនខ្ញុំជាប្រធាន ACC ហ្នឹងគឺមានប្រយោជន៍ចឹងនេះធានាថាសាលានឹងមានលទ្ធភាពគ្រប់គ្រាន់ដើម្បីបណ្ដុះបណ្ដាលកូនយើងចៅយើងនឹងមិនថាទៅរៀនបានពី2ឆ្នាំនៅសាលាលំទៅលុយបង់រួចហើយឬមួយខំរៀនជាប់សញ្ញាបត្រមកយើងទៅធ្វើការណាក៏មិនបានព្រោះគេថាសាលានឹងអត់ល្អនៃកូនសិស្សចៃមកអត់សិលធម៌អត់វិន័យហើយកម្រិតសមត្ថភាពអត់ដល់នេះអញ្ចឹងយើងមិនចង់ទៅបន្តបង្អប់សាលាទេកាតព្វកិច្ចការងាររបស់ ACC ហ្នឹងរបស់ស្ថាប័នសម្រាប់វាយតម្លៃនេះគឺមានផលប្រយោជន៍ចិននេះមានផលប្រយោជន៍ចិនថាជួយរួមចំណែកដល់ប្រទេសជាតិនៅក្នុងអង្គផលិតធនធានមនុស្សដែលគ្មាន value និងគ្មាន qualification ហើយជួយដល់គ្រួសារនៅតាមវិញមានជាអាណាព្យាបាលរបស់សិស្សនិស្សិតហ្នឹងអ្នកកុំអោយខិតខំបងលុយឲ្យកូនទៅរៀនហើយចាប់តែថ្ងៃក្រោយទៅអត់បានការនឹងជួយដល់បុគ្គលនិស្សិតនេះដើម្បីថាការខិតខំរបស់ខ្លួនមានផលប្រយោជន៍ច្បាស់លាស់នៅថ្ងៃក្រោយបាទនេះជាចំណុចសំខាន់ណាស់មកដល់ក្នុងចំណុចគឺតំផែនមិនបានយើងត្រូវការបរិមាណផងគុណភាពផងអញ្ចឹងបើត្រូវការគុណភាពវាត្រូវមានយន្តការវាត្រូវមានសម្បត្តិវាត្រូវគ្រប់គ្រងមើលគុណភាព
ឥឡូវនេះយើងកំពុងតែធ្វើនេះកំពុងមិនព្រឹកខ្ញុំប្រើថាការវិលិតផលអរូបិយវាងាយមើលឃើញណាគឺផ្នែកយើងផ្នែកបងប្អូនប្រជាជនធម្មតាមិនអាចមើលឃើញនៅព្រោះយើងមិនដឹងថាសាលាណាបកកែសាលាណាមិនបកកែបើអត់មានស្ថាប័នសម្រាប់បាយតម្លៃថាបកកែមិនបកកែហ្នឹងហើយបើយើងចាំផោះតាមបច្ចៈមកយូរណាស់នៅយូរហើយព្រោះយើងមាន6 7ឆ្នាំមកជាប់បញ្ហាបាត់ខ្លាំងខ្លួនទីហោហើយមកគេដឹងថាគេអត់ប្រើទេសញ្ញាបត្រសាលាហ្នឹង6 7 2 3ឆ្នាំតទៅមុខទៀតមកមិនដឹងអញ្ចឹងអញ្ចឹងរយៈពេលវាកន្លងផុតទៅអនាគតរបស់យើងក៏ត្រូវមានបញ្ហាហើយលុយចាក់របស់យើងដែលអាណាព្យាបាលដែលពួកបណ្ដាយខិតខំយើងមកបងឲ្យអត់បានលទ្ធផលទៀតនេះជាផលប្រយោជន៍ដែលយើងត្រូវបង្កើតយន្តការដើម្បីគ្រប់ចំណុចគុណភាពនេះឯងខ្ញុំចង់ធ្វើការនេះដើម្បីបញ្ជាក់ជូនលោកអស់លោកសាស្ត្រាចារ្យអ្នកដែលមានវត្តមាននៅទីនេះហើយនឹងមួយមួយជានិស្សិតដែរឥឡូវយើងកំពុងរៀបចំឬរៀបចំចប់ហើយយើងនឹងដាក់ជូនគណៈរដ្ឋមន្ត្រីក្នុងពេលឆាប់ៗខាងមុខនេះអំពីអនុក្រឹត្យមួយសម្រាប់ត្រួតពិនិត្យគុណភាពថ្នាក់បណ្ឌិតថ្នាក់បណ្ឌិតចុះសម្ដេចអគ្គមហាសេនាបតីនិជូនសែនលោកធ្លាប់មានប្រសាសន៍ដែរនៅថាបណ្ឌិតច្រើនពេកបណ្ឌិតខ្លះមានសញ្ញាបត្រហើយអត់ចេះបាទចាំនឹងជាបញ្ហាជាបញ្ហាចេះហើយយើងបានបង្កើតគណៈកម្មការមួយមានគ្នា23នាក់គណៈកម្មការជាតិគណៈកម្មការនឹងគឺថាសូមឲ្យតលេខាក៏បណ្ឌិតដែរនៅក៏ PhD ដែលយើងទទួលស្គាល់ថាមនុស្សពូកែណា PhD ដែលគេបានទទួលមកពីសាលាធំធំបាទចឹង23នាក់ដើម្បីមានកាតព្វកិច្ចយ៉ាងម៉េចរៀបចំជាគូការជាប្រតិឋាននៅជាបទបញ្ញត្តិរបៀបរបបនីតិវិធីដើម្បីគ្រប់គ្រងថ្នាក់បណ្ឌិតថ្នាក់បណ្ឌិតហើយយើងបានធ្វើចប់ហើយនឹងគឺជាពិសេសយើងសង្កត់ធ្ងន់លើបាត់បត់នីតិវិធីហ្នឹងហើយយើងនឹងដែលយកចិត្តទុកដាក់ទៅលើនិខេបបត់បណ្ឌិតរបស់និស្សិតបណ្ឌិតមួយរូបមួយរូបនិខេបបត់បណ្ឌិតដែលសាលាមួយមួយត្រៀមនឹងដាក់ព្រោះធម្មតាគ្រូម្នាក់នៅឯប្រពេនគេឡើងហៅ professor គេទៅនិយាយថាតបត្រង់ឬក៏ scientific advisor នោះនេះជាគ្រូបាអាចារ្យរបស់សិស្សដែលចង់បានបណ្ឌិតណានៅធម្មតាគ្រូធំនឹងម្នាក់គេដឹកនាំគ្រូសិស្សតែ4នាក់ឬ5នាក់យ៉ាងច្រើនណា8 9នាក់ដើម្បីធ្វើនិក្ខេបបណ្ឌិតនឹងពួកប្របាកធ្វើណាស់នៅរាប់ឆ្នាំអ្នកខ្លះ2ឆ្នាំអ្នកខ្លះ3ឆ្នាំអ្នកខ្លះធ្វើ10ឆ្នាំ15ឆ្នាំមិនទាន់ចប់និក្ខេបបណ្ឌិតនេះផងនេះអាស្រ័យលើខ្ញុំសាននិក្ខេបបណ្ឌិតនឹងវាធំឬតូចអញ្ចឹងសប្តាហ៍ថ្ងៃយើងមើលឃើញថាតារាខ្លះគ្រូបាត់ជ័យនឹងម្នាក់គាត់ធ្វើមេបាគេ100នាក់អីអញ្ចឹងគឺយើងមើលជាវិទ្យាសាស្ត្រហ្មងមើលទៅមិនរួចទេមិនអាចណាបកកែទៅដឹកនាំសិស្ស100នាក់ទៅវិធានបត់ទេចឹងហើយនេះជាបទបញ្ញត្តិដែលយើងកែសម្រួលបាទហើយក្នុងពេលឆាប់ៗនេះអនុក្រឹត្យនេះនឹងចេញនឹងចូលជាឆ្លងដាក់ជូនរាជអង្គឲ្យហើយគឺនឹងអនុវត្តនេះដើម្បីគ្រប់គ្រងដើម្បីទូទៅគុណភាពថ្នាក់បណ្ឌិតរបស់និស្សិតនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងការបណ្ដុះបណ្ដាលគឺជាកត្តាគន្លឹះសម្រាប់បង្កើនផលិតភាពនិងប្រសិទ្ធភាពការងារដើម្បីធានាបាននូវជោគជ័យនៃការអភិវឌ្ឍប្រកបដោយជីវភាព
ការងារបណ្ដុះបណ្ដាលក៏មានន័យផងដែរថាជាការវិនិយោគដើម្បីប្រសិទ្ធភាពការងារបច្ចុប្បន្ននិងការត្រៀមបម្រុងសម្រាប់អនាគតដែលត្រូវឆ្លើយតបបានទៅនឹងតម្រូវការទីផ្សារសំលឹងណាស់ជំនឿសំខាន់ណាស់ប្រកបដោយឲ្យត្រូវនឹងសេចក្តីត្រូវការរបស់សេដ្ឋកិច្ចជាតិផ្នែកពាណិជ្ជកម្មផ្នែកបព្វធម៌និងផ្នែកសង្គមកិច្ចជាដើមណាឆ្លើយតបបានទៅនឹងតម្រូវការទីផ្សារឈានឆ្ពោះទៅរកការកសាងបាននៅមូលធនបញ្ញាមូលធនបញ្ញាបានថាយើងទៅជាមូលធនតើមិនមូលធនគិតចលុយទេមូលធនបញ្ញាដែលគេហៅថា intellectual capital នេះរួមមានទាំងមូលធនមនុស្សនិងមូលធនសង្គមនិងមូលធននៃការចេះរៀបចំចាត់ចែងការងារអញ្ចឹងការប្រកបដោយដើម្បីកសាងបាននូវមូលធនបញ្ញាដែលនឹងជួយជំរុញដល់កម្លាំងសេដ្ឋកិច្ចជោគជ័យនៃការបណ្ដុះបណ្ដាលធនធានបញ្ញានេះអាស្រ័យផងដែរទៅនឹងសមត្ថភាពរបស់គ្រូថានអប់រំគ្រប់កម្រិតជាពិសេសគម្រិតរបស់សិក្សាដែលជាគ្រូថានបណ្ដុះបណ្ដាលធនធានមនុស្សទាំងចំណេះដឹងផ្នែកទ្រឹស្ដីនិងការអនុវត្តក្នុងន័យនេះរាជរដ្ឋាភិបាលតែបន្តដល់ទីពូដល់វិស័យអប់រំក្នុងចំណោមវិស័យអភិវឌ្ឍន៍ទាំងឡាយសម្រាប់អភិវឌ្ឍន៍ប្រទេសជាពិសេសជំនាញបាននឹងការកសាងនិងពង្រឹងសមត្ថភាពធនធានមនុស្សប្រកបដោយគុណភាពនិងសមត្ថភាពខ្ពស់ស្របតាមទស្សនៈមួយដែលគេលើកឡើងសំខាន់ណាស់នេះគឺការអប់រំល្អជាគុណសោដោះស្រាយនូវរាល់បញ្ហាសង្គមនិងសេដ្ឋកិច្ចនេះការអប់រំល្អជាគុណសោសម្រាប់ដោះស្រាយនូវរាល់បញ្ហាសង្គមនិងសេដ្ឋកិច្ចអប់រំល្អមានឯកការធានាបាននៅ value នឹងនៅ ethic ហើយនឹង quality នឹងបានថាតម្លៃតរខ្លួនរបស់យើងសិលធម៌របស់តរខ្លួនរបស់យើងហើយនឹងគុណភាពចុះប្រចាំឲ្យឃើញនូវគុណភាពដែលយើងទទួលបានការបណ្ដុះបណ្ដាលដែលយើងទទួលបានអញ្ចឹងវាមិនបានជាកូនសោសម្រាប់ដោះស្រាយដូចជំរឿនដែរមិនអញ្ចឹងនៅបើយើងបណ្ដុះបណ្ដាលគណៈនេះគណៈនៃរបស់យើងគឺគេយកទៅប្រើគេសរសើរថាគណៈនៃក៏ប្រកែកមែនណាប្រកែកមែនជាងគេស្វែងទីសួរទៀតថាយើងប្រើប្រាស់បានក្នុងជាមនុស្សហ្នឹងគាត់ចេញពីសាលាណាណាគេអាចវិជ្ជាចេញពីសាលាមានបរិយឬចេញពីសាលាណាអញ្ចឹងទៅអញ្ចឹងការប្រកបដាហ្នឹងវាជាកូនសោសម្រាប់ដោះស្រាយបញ្ហាប្រកបដាឲ្យចំទីនិងប្រកបដាឲ្យមានគុណភាពរដ្ឋាភិបាលចង់ទិសចង់តម្រូវការនេះគឺបញ្ហាសំខាន់ណាស់នៅឧទាហរណ៍ថ្ងៃនេះខ្ញុំទៅប្រពោតនឹងម៉ាស៊ីនកិនស្រូវមួយដែលក្រុមហ៊ុនបារាំងនោះក៏មកបើកធ្វើថាដាក់ទុនប្រហែលជា20លានដុល្លារដើម្បីធ្វើម៉ាស៊ីនស្រូវហ្នឹងអញ្ចឹងគេបានលើកឡើងថាអាចអង្គក្រុមហ៊ុនខ្ញុំចង់បានវិស្វករមេកានិកបានវិស្វករខាងមេកានិកហ្នឹងប្រហែលជា10នាក់ឥឡូវរកបានអ្នកថាដាក់ប្រកាសជឿនរឿងហើយប៉ុន្តែរកមានអ្នកឲ្យប្រកាសច្រើនក៏រកបានអញ្ចឹងគេចាប់ពាក់ទៅយកវិស្វករមេកានិកពីប្រទេសក្រៅមកព្រោះតាមច្បាប់បើយើងមានជាត្រូវការគេត្រូវតែប្រើប្រាស់វិស្វករកម្ពុជាបើគេដាក់ប្រកាសឲ្យរកមានអ្នកអានេះបានថាជួបប្រចាំថាការអប់រំនឹងត្រូវឲ្យចោះទៅ
អញ្ចឹងវាត្រូវមានយន្តការឯមួយត្រូវដឹងត្រូវដឹងថាយើងខ្វះអីយើងបដកពកពងតែផលិតជំនាញអីខ្លះហើយ5 3សំណុកទៀត10សំណុកទៀតយើងត្រូវការជំនាញអីខ្លះដែលសេដ្ឋកិច្ចយើងដែលដែលទៀនចកម្មយើងដែលវប្បធម៌យើងដែលសង្គមកិច្ចយើងត្រូវការជំនាញអីខ្លះដើម្បីជាធនធានមនុស្សយ៉ាងនេះធំអឥឡូវមកមួយមួយទៅជាប់សញ្ញាបត្របាក់ឌុបនឹងមិនខំមាន87,000អ្នកនេះអូមកសួរយើងថាឥឡូវពូខ្ញុំចង់ដឹងថាតើឥឡូវខ្ញុំត្រូវរៀនខាងអីហើយរៀនខាងណាឲ្យថ្ងៃក្រោយច្បាស់ជាមានការងារធ្វើអានោះជាសំណួរសំខាន់ហើយរហូតដល់ឥឡូវមិនទាន់មានយន្តការណាត្រូវឆ្លើយសំណួរនេះរួចទេអ្នកត្រូវឆ្លើយសំណួរនឹងបានពីព្រោះអីបានខ្ញុំថាមិនទាន់មានណាឆ្លើយសំណួរនឹងបានដើម្បីឆ្លើយសំណួរនឹងបានយើងត្រូវដឹងថាព្រោះថ្ងៃហ្នឹងក្នុងមួយឆ្នាំយើងមានបាសសម្រាប់ប្រមាណ Master Degree ប្រមាណពីព្រោះមានយុវជនយុវនារីច្រើនដូចគ្នាមានធនធានមនុស្សឈានឡើងដូចគ្នាហើយត្រូវតែដឹងលើហ្នឹងទើបផ្ដល់ការតម្រង់ទិសដល់មួយមួយសិស្សមួយមួយនិស្សិតបានប៉ុន្តែយើងក៏លើករឿងនេះយើងក៏ត្រូវប្រុងប្រយ័ត្នដែរចំណុចមួយទៀតគឺថាសិទ្ធិសេរីភាពរបស់សម័យខ្លួននៅយើងថា free choice យើងមួយមួយនិស្សិតដែលចេញពីវិទ្យាល័យមកមានសិទ្ធិដើម្បីជ្រើសរើសប៉ុន្តែជាធម្មតារដ្ឋក៏មានតែកាតព្វកិច្ចដើម្បីជួយតម្រង់ទិសថាមានអានឹងទៅព្រោះប្រទេសយើងខ្វះអានឹងនៅរៀនអានឹងទៅព្រោះប្រទេសយើងត្រូវការច្រើននៅពេលអនាគតយ៉ាងវាជាតរយៈភាពមួយនៃចំណូលចំណងចិត្តតខ្លួនរបស់មួយមួយនិស្សិតហើយនឹងលទ្ធភាពដែលគេយល់បានអំពីកម្រិតការរបស់ប្រទេសនៅពេលអនាគតចាប់ពីហើយយើងការកាសចរស៊ីវិលយើងកំពុងត្រូវការនៅត្រូវការពង្រឹងត្រូវការរឹតត្រូវការយុទ្ធសមចាំប្រមាណឆ្នាំទៀតយើងត្រូវការអីប្រមាណនេះក៏នឹងពាក្យថាអាកាសចរនឹងមុខជំនាញវារាប់សិបមុខជំនាញច្រើនមុខជំនាញណាស់មានច្រើនមុខជំនាញណាស់នេះថាទេសចរមុខនឹងក៏ច្រើនមុខជំនាញដែរមួយៗទៅរៀនទេសចរដឹងនៅមានមុខជំនាញច្រើនណាស់នៅក្នុងទេសចរហ្នឹងនៅពីបាច់សថាគារមួយមិនយកតអ្នកចេះកម្រើភៀវណានៅចេះគណៈនៃចេះសន្តិសុខនៅចេះរៀបចំតុបតែងសថាគារចេះម៉ាកេទីងទៅតាក់ទាញភៀវនៅចេះច្រើនមុខណាដើម្បីធ្វើសថាគារមួយឲ្យបានជោគជ័យអាហ្នឹងហើយសថាគារមួយមិនផ្នែកទេសចរទេនៅសថាគារមួយគាត់តែជាការងារសថាគារបើផ្នែកទេសចរវាធំយ៉ាងណាទៀតនៅវាធំយ៉ាងណាទៀតនៅព្រមមានទេសចរវប្បធម៌ដែលជាកម្លាំងសកម្មភាពរបស់កម្ពុជាមានទេសចរធម្មជាតិមានទេសចរបច្ចេកវិទ្យាដូចសហរដ្ឋអាមេរិកចឹងទេសចរគាត់បច្ចេកវិទ្យាលើផ្នែកលើបច្ចេកវិទ្យាចំពោះនៅគឺបង្កើតជាមណ្ឌលតាក់ទាញទេសចរផ្សេងផ្សេងនេះនោះគឺមានមូលដ្ឋានផ្សេងទៀតនៅមានទេសចរគ្រួសារអាចគេមានទេសចរសុខភាពទៀតនៅបង្កើតពេទ្យឲ្យល្អអ្នកផលិតសុខភាពសុខចិត្តជួយចិត្តទៅអញ្ចឹងពេលមនុស្សទៅច្រើនចំណូលរបស់គេច្រើនគេហៅថាទេសចរសុខភាពអញ្ចឹងអានោះវាច្រើនមុខណាស់ណាគឺជំនាញជំនាញនេះវាច្រើនច្រើនមុខច្រើនបែបយ៉ាងអ្វីសំខាន់មិនគឺ
ចាប់ពិតណាស់ទោះបីយើងទទួលបាននៅជោគជ័យគួរឲ្យកត់សម្គាល់ក្នុងវិស័យអប់រំក៏ដោយក៏បញ្ហាប្រឈមធំៗមួយចំនួននៅក្នុងវិស័យនេះនៅតែជាក្តីកង្វល់និងទាមទារឲ្យមានការបន្តអស់ប្រាជ្ញាបន្តជាអាចបញ្ហានៃការពង្រឹងគុណភាពអប់រំដោយគណនីឲ្យបាននៅតុល្យភាពរវាងការពង្រឹងគុណភាពនិងការពង្រីកបរិមាណអប់រំជាដើមព្រោះយើងត្រូវការធ្វើទាំងអស់បើយើងពិនិត្យបរិមាណយើងនឹងតិចជាងគេឆ្ងាយអញ្ចឹងវាត្រូវតែពង្រីកបរិមាណតែបរិមាណនេះយើងពេកវាមិនធានាគុណភាពព្រោះអានឹងវាជាចំណងវាជាចំណងវាជាបដិច័កសមុបាទនៅជាចំណងដែលត្រូវតែដោះស្រាយទាំងសងខាងឲ្យមានតុល្យភាពការពង្រីកតំហើយពង្រឹងគុណភាពអប់រំនិងការពង្រីកខាងបរិមាណនេះត្រូវធ្វើទៅទន្ទឹមគ្នាហើយវាទាមទារឲ្យមានការគិតគូរទៅដល់ចំណុច3យ៉ាងសំខាន់នៅទី1គឺការធានានឹងសមធម៌នៃការជួបរៀននេះសមធម៌នៃការជួបរៀននេះគឺទៅដោះស្រាយមិនឲ្យយុវជនយុវនារីបានចូលរៀនកម្មច្រើនដោះស្រាយនៅអ្វីដែលយើងហៅថារបាំងមានតែធ្វើឲ្យមានការលំបាកដល់យុវជនយុវនារីចូលរៀនម្ដងសិក្សាប៉ុន្តែទន្ទឹមនឹងត្រូវជិតដល់គុណភាពយ៉ាងហ្នឹងវាបានអញ្ចឹងអញ្ចឹងបើយើងយកបរិមាណច្រើនពេកវាគុណភាពវានឹងធ្លាក់ខាងពេកយើងអត់ទៅប្រឡងប៉ុណ្ណឹងដើម្បីទៅគេផ្សេងៗបានតែដូចខ្ញុំនិយាយមិញអត់បានអង្គវិស្វករនេះវិស្វករខ້ອຍពេកវិស្វករគេប្រកែកយើងខ្លាំងខុសគ្នាខ្លាំងពេកគេអត់ទទួលវិស្វករយើងអានោះក៏ជាបញ្ហាធំនៅពេលអនាគតចឹងសមធម៌នេះគឺយើងប្រើគេថា equity ណាសមធម៌គឺត្រូវគិតខ្លាំងគិតគូរខ្លាំងខ្លាំងណាធ្វើម៉េចគណនីគុណភាពបានកើនឡើងជាបណ្ដើរៗហើយបរិមាណបានកើនឡើងដែរអញ្ចឹងមកថ្ងៃយើងប្រើរូបភាពមួយគឺយើងផ្ដល់អាហារូបករណ៍ដល់សិស្សពូកែដែលគាត់ជាប់ហើយគាត់ស្វែងវត្តត្រូវតែបានចូលរៀនធ្វើជាធនធានមនុស្សល្អទៅពេលអនាគតហើយទន្ទឹមនឹងយើងក៏ជួយផ្ដល់អាហារូបករណ៍ដល់និស្សិតដែលមានការលំបាកខាងរញ្ញវត្ថុអានោះគឺយើងដោះស្រាយជារូបមន្តបើថ្ងៃយើងផ្ដល់អាហារូបករណ៍កាន់ច្រើនឡើងច្រើនឡើងសម្រាប់វិជ្ជាលោកផ្ដល់ច្រើនឡើងមួយឆ្នាំមួយឆ្នាំគឺវាជួយដល់សិស្សនិស្សិតដែលមានលទ្ធភាពខាងអរិយធម៌ការលើកកម្ពស់គុណភាពនិងប្រសិទ្ធភាពនៃការនៃសេវាអប់រំចឹងចំណុចធំពីរណាមួយគឺលើកឡើងសមត្ថភាពនៃការចូលរៀនយើងប្រើពាក្យថា access ណាទៅឲ្យបានចូលរៀនទីពីរគឺมันអាចมันគិតពីគុណភាពនិងប្រសិទ្ធភាពនៃការអប់រំនេះទី3នេះគឺអភិវឌ្ឍស្ថាប័នអញ្ចឹងស្ថាប័នត្រូវតែមានការមានរចនាសម្ព័ន្ធល្អឆ្លើយតបទៅនឹងរចនាសម្ព័ន្ធសកលផ្សេងៗហើយគ្រប់គ្រងល្អគ្រូល្អសាស្ត្រាចារ្យល្អអញ្ចឹងចំណុច3នេះសំខាន់ណាស់ទន្ទឹមនឹងនេះបញ្ហានៃការកែលម្អស្ថានភាពទីផ្សារពលកម្មនាពេលបច្ចុប្បន្នគោលគឺភាពមិនស៊ីសង្វាក់គ្នារវាងសកម្មភាពអប់រំរបស់ដើមរបស់សកលជាឡៃនឹងគឺថាមនុស្សប្រាទាំងអស់ក្នុងប្រជាជាតិកម្ពុជាដែលបន្តឆ្លើយតបបានទៅនឹងតម្រូវការជាក់ស្ដែងរបស់ទីផ្សារជាប្រតិកម្មរបស់ថាបាបដែរអាហ្នឹងដែលខ្ញុំលើកមិញនេះសំខាន់ណាស់គឺថាតើស្អីដែលយើងមានហ្នឹងយើងឆ្លើយតបទៅនឹងអ្វីដែលយើងខ្វះនឹងថ្ងៃក្រោយនឹងថ្ងៃក្រោយយើងខ្វះយើងឆ្លើយតបបានទេ
បាទអញ្ចឹងឧទាហរណ៍យើងគិតថាបណ្ដុះបណ្ដាលលើជំនាញគ្រប់គ្រងនីតិសាស្ត្រសេដ្ឋកិច្ចគណនេយ្យធនាគារទេសចរបដិសណ្ឋារកិច្ចដូចជាច្រើនហើយអញ្ចឹងពាក្យតរយភាពតក្រាមហាស្មុនអត់តរយភាពទេដែលយើងមើលទៅគឺអហើយគឺយុវជនរបស់យើងចូលមកខាងច្រើនណាស់ហើយគឺសារអប់រំនិងបណ្ដុះបណ្ដាលគួរយកចិត្តទុកដាក់នេះជាការចាប់អារម្មណ៍របស់ខ្ញុំទេគួរយកចិត្តទុកដាក់បន្ថែមលើការប្រកាសផ្នែកបច្ចេកទេសវិទ្យាសាស្ត្រនៃកសិកម្មវិស្វកម្មវិស្វកម្មនេះខ្ញុំលើកឡើងមិញណាក្រុមហ៊ុនកិនស្រូវគេថាគាត់សុំលើវិស្វករមេកានិក10នាក់គាត់រើសម៉ាស្នេះខ្សែច្រើនដងហើយអត់មានបេក្ខជនយន្តសាស្ត្រអេឡិចត្រូនិកការគ្រប់គ្រងសក្តានុពលធនតូចមជ្ឈមជាដើមដាក់នេះតែយើងហាក់ដូចជាខ្វះនៅពេលអនាគតប៉ុន្តែខ្ញុំនិយាយជាការប៉ាន់ស្មានទេដើម្បីឲ្យដឹងថាខ្វះអីពិតប្រាកដគឺយើងកំពុងដំណើរការយើងបង្កើតឡើងនៅយន្តការថ្មីមួយដែលយើងដាក់ឈ្មោះថាទីភ្នាក់ងារវិជ្ជាជីវៈនេះថា employment agency យើងបានបង្កើតរួចហើយនោះគឺរដ្ឋាភិបាលបានអនុម័តអនុក្រឹត្យនេះហើយហើយបានចេញផ្សាយរួចហើយគឺទីភ្នាក់ងារហ្នឹងមានភារកិច្ចធ្វើអីទីភ្នាក់ងារហ្នឹងគឺនៅក្រសួងការងារនិងប្រព័ន្ធវិជ្ជាជីវៈនៅតថ្ងៃឯកឧត្តមពេជ្រសុផាន់ដែលជារដ្ឋលេខាធិការក្រសួងការងារប្រព័ន្ធវិជ្ជាជីវៈនោះទទួលខុសត្រូវហ្នឹងនៅគ្រប់គ្រងទីភ្នាក់ងារហ្នឹងក្នុងនាមក្រុមប្រឹក្សាជាតិបណ្ដុះបណ្ដាលមានថា NTV National Training Board ត្រង់ហើយថា Training Board ហ្នឹងគឺថាទទួលយកពេជ្រធ្វើការងារហ្នឹងទីភ្នាក់ងារបណ្ដុះបណ្ដាលធ្វើម៉េចធ្វើអីនៅគឺទីភ្នាក់ងារវិជ្ជាជីវៈហ្នឹងមានកាតព្វកិច្ច2សំខាន់ទី1គាត់ត្រូវដាក់បញ្ចប់ភតិថារាល់ថ្ងៃហ្នឹងក្នុងមួយឆ្នាំកម្ពុជាយើងតែមួយប្រដៅប្រដាបានអីខ្លះជំនាញអីខ្លះចំនួនប្រមាណអ្នកដែលប្រដៅប្រដាផ្នែកមួយទៀតអាខ្លះសំខាន់ត្រូវខំប្រដៅប្រដាស្រាប់អាហ្នឹងស្រាប់អាហ្នឹងគាត់យើងនិយាយយើងស្រួលគាត់ដល់ធ្វើបាក់ហ្នឹងណាដល់ធ្វើហ្នឹងក្រាប់ឲ្យបានថាយើងប្រដៅប្រដាអីខ្លះតាំងពីថាបណ្ឌិតរហូតដល់ថ្នាក់កម្មករជំនាញនៅថ្នាក់ឧត្តមសិក្សាហើយថ្នាក់ប្រដៅជីវៈនោះអានបាក់ធ្វើអញ្ចឹងជាការងារមួយយ៉ាងធំនៅដែលទីភ្នាក់ងារជីវៈលោកកំពុងធ្វើហ្នឹងស្លាប់ខាងទៀតគឺត្រូវធ្វើអីស្លាប់ខាងទៀតត្រូវគិតថាឥឡូវនេះយើងកំពុងខ្វះអីលឺអីប្រាំឆ្នាំមុខទៀតយើងត្រូវការអី10ឆ្នាំមុខទៀតយើងត្រូវការអីឧទាហរណ៍យើងកំពុងរៀបចំធ្វើការអាជីវកម្មប្រេងនឹងស្ម័ណរបស់យើងអញ្ចឹងយើងត្រូវដឹងមុនថា5ឆ្នាំទៀត10ឆ្នាំទៀតយើងត្រូវការវិស្វករអីខ្លះគាត់ពាក្យថាប្រេងនឹងស្ម័ណមានជំនាញ60មុខជំនាញច្រើនមុខណាស់ដែលយើងអត់ទាន់មានអញ្ចឹងគឺត្រូវមានទីភ្នាក់ងារបណ្ដាជីវៈនឹងមួយក៏ស្ដាប់បញ្ជាក់ថាត្រូវការប្រមាណនេះនៅវិស្វករខាងព្រេការវិស្វករស្ម័ណវិស្វករខាង upstream downstream ណាវិស្វករខាងរុករកដើម្បីដឹងថាក្រុមហ៊ុនគេធ្វើរុករកត្រឹមត្រូវត្រឹមត្រូវនឹងមានអ្នកទីគុបសាសសិក្សាថ្មនៅសិក្សាហើយនឹងមានអ្នកខាងជំនាញខាងអរិយចិត្តគូថាតើអរិយក្រុមហ៊ុនឯមករកព្រៃក្នុងយើងគេកោយើងអត់នោះគេយកលុយច្រើនពេកអត់គេអរិយចែកលុយរត់យើងតិចពេកអត់នោះជំនាញច្រើនណា
យ៉ាងនេះ10 20 30មុខក្នុងហ្នឹងអញ្ចឹងយើងត្រូវបណ្ដោះបណ្ដាលដើម្បីដឹងពីហ្នឹងនិយាយរឿងហ្នឹងបានគឺត្រូវមានតួលេខច្បាស់លាស់ខ្ញុំលើកមិញនេះជាការចាប់អារម្មណ៍នេះជាការប៉ាន់ស្មានទេបន្តិចទៀតបើរញ៉ាអីយ៉ាងថាទីភ្នាក់ងារជីវិតគេអត់ប៉ាន់ស្មានទេគេនិយាយដល់មានមូលហេតុច្បាស់លាស់មកគេថាឲ្យយើងត្រូវការប៉ុណ្ណឹងយើងអត់មានឬមួយយើងត្រូវការ100នាក់យើងទុកមានតែ3នាក់គឺហោគេនឹងឲ្យតួលេខច្បាស់ច្បាស់អញ្ចឹងអ្នកដល់3រីថាបានតម្រង់ទិសមកដាក់ទិសមកអញ្ចឹងយើងត្រូវបង្កើតកាលានេះយើងត្រូវបន្ថយផ្នែកនេះយើងត្រូវបន្ថយបន្ថែមផ្នែកនោះពីព្រោះយើងត្រូវជៀសវាងសារភាពមួយដែលយើងមានយុវជនយុវនារីដែលមានសញ្ញាបត្រតែអត់មានការងារធ្វើហើយក្រុមហ៊ុនឬរដ្ឋត្រូវការធនធានមនុស្សធ្វើនៅក្នុងការងារមួយចំនួនសំខាន់ហើយអត់មានមនុស្សអ្នកណាក៏យើងធាក់ក្នុងសារភាពនោះពិបាកមែនតើហ្នឹងយើងត្រូវការមនុស្សធ្វើការអត់មានមនុស្សហើយជាមួយគ្នាមានសញ្ញាបត្ររកការងារធ្វើអត់បានណាអាហ្នឹងយើងជាការសង្កេតមុនអញ្ចឹងប៉ុន្តែដើម្បីទប់ការរឿងហ្នឹងមិនជាការងារស្រួលពិបាកណាស់ពិបាកណាស់ហើយយើងបានបង្កើតហើយយើងគិតថាជាការតន់ពេលវេលាដែលយើងថាបាននេះបានបង្កើតទីភ្នាក់ងារបណ្ដុះបណ្ដាលជីវៈដើម្បីដឹងច្បាស់ហ្នឹងអញ្ចឹងនៅពេលហ្នឹងជាមួយគ្នាដែលជាប់សញ្ញាបត្របាត់នោះអាចស្រួលច្បាស់នឹងមានអ្នកតំណែងនាំបានអ្វីយើងតោះមានដល់ក្តាប់ប៉ុណ្ណឹងបានដើម្បីណែនាំនេះអត់អត់តោះមានហ្នឹងនៅដល់ពេលដែលយើងចេញអាធុរវិញមកយើងណែនាំបានណានៅថាវាខ្វះខាងនេះអញ្ចឹងមួយគួរតែខាងនោះហើយសាលាសកលវិទ្យាល័យគួរបន្ថែមថ្នាក់ខាងនោះគួរបន្ថយថ្នាក់ខាងនេះនេះជាការងារដែលមានសារៈសំខាន់បំផុតនៅដែលវិស័យបាលកំពុងខិតខំប្រឹងប្រែងបាទទន្ទឹមនឹងនេះបញ្ហាការកែលម្អស្ថានភាពទីផ្សារពលកម្មនាពេលបច្ចុប្បន្នគោលគឺភាពមិនស៊ីចង្វាក់គ្នារវាងសកម្មភាពអប់រំនិងបណ្ដុះបណ្ដាលរបស់សកលវិទ្យាល័យនិងទីផ្សារបណ្ដុះបណ្ដាលទាំងអស់ក្នុងព្រះរាជាណាចក្រកម្ពុជាដែលមិនទាន់បានឆ្លើយតបនឹងតម្រូវការជាក់ស្ដែងរបស់ទីផ្សារពលកម្មជាក្តីកង្វល់មួយរបស់ខាងរដ្ឋាភិបាលផងដែរនាពេលបច្ចុប្បន្ននេះខ្ញុំយល់ថាការបណ្ដុះបណ្ដាលជំនាញគ្រប់គ្រងក៏មានហួរមានលើម្ដងហើយក្នុងន័យនេះខ្ញុំសូមអំពាវនាវដល់គ្រប់សកលវិទ្យាល័យនិងទីស្ថានអប់រំទាំងអស់ត្រូវគិតគូរឲ្យបានខ្លាំងក្លាទៅដល់ការបន្តជំរុញសកម្មភាពបណ្ដុះបណ្ដាលរបស់ខ្លួនឲ្យមានលក្ខណៈកាន់តែឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងនៃទីផ្សារពលកម្មទីផ្សារពលកម្មជាពិសេសជំរុញសកម្មភាពស្រាវជ្រាវឲ្យបានស៊ីជម្រៅដោយគួរតម្រូវឲ្យនិស្សិតគ្រប់រូបបូជាពេលវេលាឲ្យបានកាន់តែច្រើនសម្រាប់រៀនសូត្រដើម្បីបង្កើនគុណភាពរបស់ខ្លួនហើយត្រូវយកគុណភាពនៃការអប់រំជាអាទិភាពនិងគោរពអនុវត្តតាមគោលការណ៍អប់រំឬតាមលក្ខណៈវិនិច្ឆ័យទាំង9ដែលខ្ញុំលើកឡើងមិញនេះជាស្តង់ដារ9ដែលសម្រាប់វ័យតម្លៃសកលវិទ្យាល័យនីមួយៗដែលបានកំណត់ហើយដោយគណៈកម្មាធិការទទួលស្គាល់គុណភាពអប់រំកម្ពុជាដែលយើងដាក់ឈ្មោះថា ACC នេះអញ្ចឹងស្តង់ដារទាំង9នេះទី1ទីតាំងសំខាន់សង្គមរបស់ប្រព័ន្ធអាគីបណ្ណាល័យនៃកុំព្យូទ័រសិភើសអសបាយា2បេសកកម្មកំណត់បេសកកម្មរបស់សមាជិកនោះ3រចនាសម្ព័ន្ធគ្រប់គ្រង4ទទួលការគ្រប់គ្រងនិងគម្រោងផែនការកម្មវិធីសិក្សាបុគ្គលិកសិក្សានិស្សិតនិងសេវាសម្រាប់និស្សិតសេវាសិក្សាគម្រោងផែនការនិងការងារ
ការគ្រប់គ្រងសារការនិងការផ្សព្វផ្សាយព័ត៌មានជំនាញជាស្តង់ដារទាំងអស់ដែលធ្វើឲ្យសាលាឆ្លើយតបទៅនឹងអ្វីដែលគេហៅថាគុណភាពនិងការត្រួតពិនិត្យគុណភាពក្នុងលក្ខណៈវិឆ័យទាំងនេះមានសិទ្ធិវិនិយោគមួយចំនួនដែលคล้ายទៅជារូបមន្តសម្រាប់វត្តនិងវិកម្លាយទទួលស្គាល់គុណភាពគឺស្ថានរបស់សិក្សាទាំងមូលនៅឆ្នាំ2016ខាងមុខនេះការសិក្សារបស់សិស្សទៀតផងត្រូវតែស្វែងជាប់ទៅនឹងការអនុវត្តជាក់ស្ដែងរួមផ្សំនឹងសិល្បៈនិងកីឡាផងបាទការបង្រៀនក៏មានកងបោតតនៃហោហែដែរបានន័យថាប្រកបជាវិជ្ជាជីវៈគូអ្នកដល់ខាងផ្នែកសិល្បៈនិងកីឡានេះព្រោះកម្ពុជាយើងគឺសិល្បៈនិងវប្បធម៌មានសារៈសំខាន់ណាស់នេះខ្ញុំតែនិយាយថានៅកម្ពុជាវប្បធម៌ក៏ជាសេដ្ឋកិច្ចក៏ជាសេដ្ឋកិច្ចព្រោះយើងឃើញជាក់ស្ដែងអ្នកសៀមរាបយល់រូបមន្តនឹងជាងគេនៅព្រោះវប្បធម៌នោះហើយដែលបន្សល់ទុកមកនៅដែលយើងហៅថាបេតិកភណ្ឌជាតិនោះគឺប្រាសាទបាយូបេតិកភណ្ឌជាតិបានខ្លាយរួចហើយទៅជាបេតិកភណ្ឌពិភពលោកអង្គរនិងព្រះវិហារហើយបេតិកភណ្ឌនេះហើយដែលធ្វើឲ្យទីចរមកជាងទីចរណាមកដែលឃើញមកមើលប្រាសាទគឺគេចង់យល់អំពីវប្បធម៌គេចង់យល់អំពីប្រវត្តិសាស្ត្រថាហេតុអ្វីនៅសម័យសតវត្សរ៍ទី12នៅកម្ពុជាមានការឡើងនៅវប្បធម៌ដ៏ខ្ពស់ដែលអាចកសាងប្រាសាទរាប់ពាន់ចឹងបាននេះចម្រេចតែគេចង់ស្រាវជ្រាវចង់យល់ហើយការដែលគេចង់យល់នេះហើយដែលធ្វើឲ្យគេមកដែលធ្វើឲ្យទីចរកើនចឹងមកទីចរមកមាននេះថាម៉េចមាននេះថាលុយក៏មកចំណូលក៏មកចឹងសៀមរាបយើងនេះជាបេះដូងនៃទីចរវប្បធម៌របស់ជាតិហើយខ្ញុំជឿជាក់ថាទីចរនឹងកើនឡើងជាលំដាប់ជាបន្តបន្ទាប់នៅក្នុងប្រជាណាចក្រកម្ពុជាតាមរយៈសៀមរាបនៅសៀមរាបនឹងថ្លាយកាន់តែច្បាស់ឡើងច្បាស់ឡើងជាទ្វារចេញចូលនៃដែលធ្វើឲ្យនៃទីចរវប្បធម៌របស់យើងកាន់តែរស់រវើកណាស់ហើយគេចាប់បានស្វែងយល់ច្រើនស្រាវជ្រាវច្រើនហេតុមិនបានជាកាលពីជាង1000ឆ្នាំមុនកើតឡើងនៅអធិរាជាណាចក្រមួយឈ្មោះអង្គរបានហើយដែលរស់រានមានជីវិតជាចក្រភពឬជាអធិរាជាណាចក្រនោះរហូតដល់700ឆ្នាំដែលជាមហាប្រទេសវាប្រើពាក្យថាអធិរាជាណាចក្រនោះយូរវែងជាងគេនៅសកលលោកនៅសកលលោកគេទូស្គាល់មាន2ខ្ញុំនិយាយច្រើនដល់អានោះនឹងមានតែអធិរាជាណាចក្ររ៉ូម៉ាំងនៅអឺរ៉ុបនៅដែលរស់បានជាង600ឆ្នាំដល់ផាប់ហើយ700ឆ្នាំហើយនឹងចក្រភពអង្គរដែលរស់រានមានជីវិតយើងគិតពីអ្នកស្រាវជ្រាវពីមុនថាប្រហែល700ឆ្នាំដែរប៉ុន្តែនេះអ្នកស្រាវជ្រាវក្រោយគេថា700ឆ្នាំចាំជាងនោះនៅច្រើនជាង800ឆ្នាំដល់គេមានផតតាមនៃការស្រាវជ្រាវអញ្ចឹងសកលវិទ្យាល័យមួយចំនួនគេបានបើការស្រាវជ្រាវពីអង្គរកាន់ច្រើនបានកាលមុនគេបានសិក្សាពីរ៉ូម៉ាំងច្រើនណាស់នៅអធិជនជារ៉ូម៉ាំងនៅអឺរ៉ុបឥឡូវគឺគេបើការសិក្សាស្រាវជ្រាវពីចក្រភពអង្គរច្រើនណាស់ហើយជាពិសេសគឺប្រទេសថោប្រទេសថោក៏មានផលប្រយោជន៍និងយល់ថាហេតុម៉េចបានចក្រភពអង្គរកើនឡើងដល់ហ្នឹងហើយហេតុម៉េចបាន
ចក្រភពមួយដែលអភិវឌ្ឍជាអាចារ្យមួយដែលរស់នៅមានជីវិត7-8ឆ្នាំហ្នឹងធ្លាក់ចុះដំណាក់ពីពួកគាត់ជាអភិវឌ្ឍជាអាចារ្យដែរចំពោះទេគាត់នឹងសកលលោកអរហើយក៏ជាអភិវឌ្ឍជាអាចារ្យដែរបើគេក៏មិនប្រើពាក្យអំពីអំផាយគេអត់ប្រើពាក្យដែរប៉ុន្តែគាត់ជាអភិវឌ្ឍជាអាចារ្យហើយអញ្ចឹងគាត់ត្រូវចង់យល់ដឹងថាអភិវឌ្ឍជាអាចារ្យមួយដួលរំទៅមូលហេតុអីពីពួកគាត់ក៏ត្រូវការទុកស្កាត់ឲ្យគាត់ក្នុងអរុមនៅអនាគតអានវាផលប្រយោជន៍របស់គាត់ដែរអញ្ចឹងពីមុនគាត់សិក្សាច្រើនអំពីរ៉ូម៉ាំងនៅអំពីរ៉ូម៉ាំងឥឡូវគាត់សិក្សាច្រើនអំពីអំពីខ្មែរអំពីអង្គរអតីតជាតិអង្គរនេះយើងនៅសៀមរាបក៏មានកាយអ្វីស្រាវជ្រាវរបស់សកលជាតិមួយចំនួននៅមុនគេគឺសកលជាតិស៊ីដនីទៅស៊ីដនីនៅហ្នឹងបាទស៊ីដនីបាទស៊ីដនីនៅហ្នឹងនេះក៏មានអ្នកស្រាវជ្រាវគាត់ច្រើនដែរយ៉ាងគាត់ស្រាវជ្រាវប្រធានគាត់ស្រាវជ្រាវទៅបានពន្ធផ្លែមួយនោះគឺលេខាគាត់ណាគាត់រៀបការគាត់អីទៅគ្រូសាគាត់ទៅប៉ុន្តែស្រាវជ្រាវគាត់ស្រាវជ្រាវណាហើយស្រាវជ្រាវធំគេមូលហេតុនៃការដួលរំនៃចក្រភពខ្មែរសម័យអង្គរអាហ្នឹងវាជាវិខេបបတ်ណាវិខេបបတ်ធំណាជាវិខេបបတ်បណ្ឌិតប្រាក់ពោះមែនតើណាអរនឹងឃើញគឺធំធំបញ្យល់បានឲ្យត្រង់ត្រូវមើលនៅហេតុម៉េចចក្រភពមួយដែលមានអាយុ8-900ឆ្នាំហ្នឹងដួលរលំទៅហើយដួលរលំដល់ឲ្យណាអត់ត្រង់នៅរួចអាវិទ្យានៅប្រះប្រះប្រដាប្រដានៅក្នុងសម័យអំណាចអាចារ្យគឺយើងនៅប្រដាប្រដាប៉ុន្តែទឹកដៅរបស់យើងប្រៀបធៀបនឹងកោវាត្រូវនៅការងើបងើបឡើងត្រូវច្រើនទៀតមកទៅឆាទៀតដល់នេះជាចំណុចមួយសំខាន់ដែលយើងគិតដែរអាហ្នឹងជាវិទ្យាសាស្ត្រនឹងជាប្រវត្តិសាស្ត្រជាអរិយធម៌ជាវប្បធម៌អញ្ចឹងមកខ្ញុំលើកឡើងថារាជាណាចក្រកម្ពុជាមានសក្តានុពលភាពយ៉ាងធំធេងខាងវិស័យទេសចរវប្បធម៌យើងនៅដែលយើងធ្វើអាជីវកម្មលើទីចោលវប្បធម៌យើងបានតិចនៅតិចនោះម្ល៉េះជាការចាប់ផ្ដើមទេយើងមានកលយូរហើយប្រព័ន្ធឆ្នាំហើយប៉ុន្តែយើងទទួលផលពីទីចោលវប្បធម៌ទឹកក្រោយ98ឯងមែនតើក្រោយពីរចនាសម្ព័ន្ធនយោបាយនយោជិរបស់ផ្នែកក្រហមដួលរលំយ៉ាងស្រុងទៅនៅក្រោយចុងឆ្នាំ98ចាប់ផ្ដើមមានសេរីភាពនយោបាយមានសន្តិភាពមានសន្តិសុខអញ្ចឹងទីចោលចាប់ផ្ដើមកើនចាប់ដើមកើនណារីយើងកើនបានជាង2លានអ្នកមួយឆ្នាំហើយតាមអ្នកជំនាញការហ្នឹងគឺជាប៉ាន់ស្មានថាអាចកើនច្រើនជាងនេះឆ្ងាយហ៎ព្រោះបាឡេស៊ីដែលគាត់ឃោសនាថាម៉ាឡេស៊ីត្រូលីអេស៊ីហ្នឹងនេះគាត់បានគាត់និយាយពី20លានអ្នកមួយឆ្នាំ20លានអ្នកមួយឆ្នាំណាហើយដែលប្រទេសគេនេះជិតៗយើងក៏មានតួលេខសជាង10លានដែរនៅសង្គមពូទូជាមួយសង្គមពូទូសង្គមពូបានពងសោមប្រទេសទីចរក៏ប្រជាង10លានអ្នកដែរចឹងយើង2លាន400000អ្នកហ្នឹងជាចំនួននៅតិចតួចណាស់នេះយើងសង្ឃឹមថាទីចរយើងឲ្យក្រោយឡើងច្រើនជាងច្រើនខ្ញុំមិនតន់ខ្ញុំនិយាយតួលេខថាប្រមាណលានទេប៉ុន្តែសក្តានុពលភាពនេះនៅទូលំទូលាយណាស់នៃការឈានឡើងរបស់យើងគឺនៅខ្ពស់ណាស់វិស័យអប់រំនិងបណ្តុះបណ្តាលជីវៈនៅកម្ពុជាគឺពិតជាត្រូវការចាំបាច់ណាស់នៃកិច្ចសហការនិងការជួយបន្តគ្រប់គ្រង
ពីសហគមន៍អន្តរជាតិវិស័យឯកជនដៃគូអភិវឌ្ឍន៍ទាំងអស់ក្នុងន័យនេះសាកលវិទ្យាល័យភីបរៃសាខាខេត្តសៀមរាបអាចត្រូវបានចាត់ទុកជាគ្រឹះស្ថានរបស់សិក្សាឯកជនមួយដែលបានរួមចំណែកយ៉ាងសំខាន់ជាមួយរដ្ឋាភិបាលក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សដែលជាសមាជិកមួយដ៏សំខាន់មិនអាចខ្វះបានសម្រាប់ប្រទេសឈ្មោះទៅរកការចម្រើននៅពេលអនាគតក្នុងនេះរដ្ឋាភិបាលខ្ញុំសូមជំរុញលើកទឹកចិត្តដល់សកលវិទ្យាល័យពីបរៃឲ្យបន្តទីស្រកម្មដ៏មានតម្លៃនេះបន្តទៀតទៅតាមគោលនយោបាយអភិវឌ្ឍន៍ធនធានមនុស្សរបស់រដ្ឋាភិបាលតាមរយៈគោលការណ៍របស់ក្រសួងអប់រំយុវជននិងកីឡានិងគណៈកម្មាធិការទទួលស្គាល់គុណភាពនៃកម្ពុជាដែលយើងហៅថា ACC ជ្រើសឱកាសនេះខ្ញុំសូមជម្រាបផងដែរដល់គ្រប់ក្រសួងសាធារណការពាក់ព័ន្ធអង្គការជាតិនិងអន្តរជាតិក៏ដូចជាបណ្ដាប្រទេសដៃគូប្រវត្តិទាំងអស់ជាពិសេសវិស័យឯកជនសូមបន្តគាំទ្រខាងទៀតដើម្បីជំរុញការរីកចម្រើនរបស់វិស័យនេះឲ្យកាន់តែលឿនឆ្លើយតបបានកាន់តែល្អប្រសើរទៅនឹងតម្រូវការជាស្ដែងរបស់ប្រទេសជាតិខ្ញុំសូមយកឱកាសនេះជំរុញជាថ្មីដល់គ្រប់សកលវិទ្យាល័យនិងទីសាធារណៈទាំងអស់ទាំងវិស័យសាធារណៈឯកជនធ្វើយ៉ាងណាឲ្យបាននូវគុណភាពនៃការប្រកបដោយដើម្បីធ្វើឲ្យនិស្សិតទទួលបានចំណេះដឹងពិតប្រាកដនិងមានសមត្ថភាពគ្រប់គ្រាន់ឈានឆ្ពោះទៅរកការលើកតម្លៃសញ្ញាបត្រនិងទទួលបានជាបណ្ដាបណ្ដាក្នុងការទទួលស្គាល់គុណភាពជាតិនិងអន្តរជាតិមុននឹងបញ្ចប់ខ្ញុំយកឱកាសនេះផ្ដល់ផ្ញើដល់គ្រូមួយនិស្សិតដែលកំពុងមានការងារធ្វើថាមួយមួយត្រូវស្វាគមន៍ស្វែងរកការងារទោះជាក្នុងវិស័យសាធារណៈក្តីវិស័យឯកជននិងអង្គការជាតិឬអន្តរជាតិក្តីឬរបាយការណ៍ទទួលទានដោយខ្លួនឯងក្តីថ្មីបើការងារខ្លះមិនសមបំណងរបស់មួយមួយប៉ុន្តែចូលមួយមួយចូលចាំថាការងារដំបូងអាចជាឆ្នាំមួយដើម្បីឈានទៅចាប់យកការងារថ្មីមួយទៀតដែលល្អនឹងសមតាមបំណងនាពេលអនាគតមួយមួយទៅយល់ថានាពេលបច្ចុប្បន្នគឺជាមានតុល្យភាពរវាងតម្រូវការនិងគុណភាពនៅលើទីផ្សារពលកម្មបរោក៏ការទទួលបាននៅការងារមួយមិនមែនជាការលំបាកទេប្រសិនបើមួយមួយមានសមត្ថភាពគ្រប់គ្រាន់ម្យ៉ាងទៀតចំណេះដឹងតែមួយគត់គឺពិតជាប្រគប់ក្រំទេស្មុគមួយត្រូវមានការវិញ្ញវិញមានការខិតខំតស៊ូមានគំនិតឆ្នៃប្រឌិតមានការទទួលខុសត្រូវមានវិន័យនិងសីលធម៌នេះចំណុចណាដែលខ្ញុំបានលើកខ្ញុំបានលើកដល់ថាគេហៅថា soft education គឺវិន័យនិងសីលធម៌នៅមកថាមនុស្សមុខសញ្ញាមួយចំនួនទៅធ្វើការត្រង់ហ្នឹងទេដើម្បីហាក់ខុសខូចណាអញ្ចឹងគេសួរថាហ្នឹងមកស្រាមណាណានឹងប្រកែប្រកែប្រកែខាងខោខូចនឹងប្រកែខាងលួចចេញប្រឡងជាដើមអានឹងអត់ល្អទេអត់ល្អទេណាបើដែលមនុស្សដែលគេមុខសញ្ញាដែលគេរើសទៅធ្វើការគេសរសើរថាត្រឹមត្រូវមានវិន័យមានសីលធម៌ធ្វើឲ្យអង្គភាពសាធារណៈរបស់គេរីកចម្រើនអានឹងគេសួរថាមកពីស្រាមណានោះជាមោទនភាពរបស់សាលានឹងមោទនភាពរបស់សាលាអញ្ចឹងសូមឲ្យសាលាគិតគូរពីរកសំ education ផងអបរិយអបចរិតឲ្យដើរទន្ទឹមនឹងបច្ចេកទេសទន្ទឹមនឹងគុណភាពទន្ទឹមនឹងតម្លៃទឹកប្រកបខាងជំនាញម្យ៉ាងទៀតដើម្បីអនាគតដ៏ភ្លឺស្វាងរបស់គួយគួយនិស្សិតទាំងអស់
្មួយមួយត្រូវមានការទទួលខុសត្រូវខ្ពស់ចំពោះខ្លួនឯងចំពោះមិត្តភ័ក្តិនិងត្រូវចេះណែនាំគ្នាទៅវិញទៅមកអំពីគ្រោះថ្នាក់នៃការប្រើប្រាស់គ្រឿងញៀនខ្ញុំក៏សូមរំលឹកតែអានជាឆ្ងាយនេះអានេះកន្លែងណាគ្រឿងញៀនហ្នឹងសូមជាឆ្ងាយនេះគឺជាទៅហ្នឹងអាហ្នឹងគឺបញ្ញាហ្នឹងដល់ខ្លួនមួយទេណាហើយបញ្ញាហ្នឹងគឺធ្វើឲ្យខូចអនាគតធ្វើឲ្យគ្រួសារយើងអាប់អន់កិត្តិយសទៀតនៅមិនទាំងខ្លួនយើងឯងអ្នកគ្រឿងញៀនហ្នឹងដែលទាំងនេះចូលមួយមួយចេះគោរពច្បាប់ចរាចរណ៍ច្បាប់ចរាចរណ៍មិនបាត់ខ្ញុំលើកមកនិយាយដែរព្រោះហ្នឹងជាប្រភពនៃមរណភាពនិងការពិការនិងពិការភាពនេះយើងគិតទៅគឺថាមានអត្រាគេគិតណាអមតនៅប្រទេសជឿនលឿនក្នុង10000យានយន្តនៅគេយក10000អញ្ចឹងគួរថាប្រមាណមកគេគិតពីអត្រាអញ្ចឹងណាឧបមាដូចគេវាជាមួយចំណក់សញ្ញា 7% អញ្ចឹងហើយយើងក្នុងយានយន្ត10000គ្រឿងហ្នឹងយើងគួរថ្នាក់ដល់ទៅ16ណក់កាលនេះបាទអាហ្នឹងមិនសំខាន់ណានៅអត្រាគួរអញ្ចឹងហើយវាតតែសិស្សនិស្សិតនៅទូទាំងប្រទេសចាប់អារម្មណ៍វិញចរាចរណ៍ដែរនៅរួមចំណែកដើម្បីធ្វើឲ្យចរាចរណ៍យើងកាន់តែល្អប្រសើរខ្ញុំសូមសម្ដែងការអរសាទរជាថ្មីចំពោះនិស្សិតដែលជោគជ័យដែលជាជ័យលាភទាំងអស់និងសូមសម្ដែងការតបសរសើរជាថ្មីម្ដងទៀតចំពោះសកលវិទ្យាល័យមេរៀនដែលទទួលបានលទ្ធផលគួរជាទីមោទនៈជាមួយនឹងស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការចូលរួមក្នុងកិច្ចការអភិវឌ្ឍន៍ធនធានមនុស្សនៅកម្ពុជាស្របទៅតាមអ្វីដែលគេថាចាក់ទុតស្ដំអប់រំស្អីទៅចាក់ទុតស្ដំអប់រំនេះបានមានប្រសាទទាំង4នៅចាក់ទុតយទុត4ហ្នឹងណានៃការអប់រំពូគឺចំណេះដឹងចំណេះធ្វើសិលធម៌និងការចេះរួមរស់នៅក្នុងសង្គមដោយសុខដុមរមនាអញ្ចឹងខ្ញុំអធិប្បាយទៅនេះហើយថ្ងៃនេះគឺសូមជូនពរដល់ក្រុមជួយទាំងអស់នៅគឺថាឲ្យបានសុខភាពល្អផងជោគជ័យក្នុងដំណាក់កាលថ្មីដែលយើងជាប់សញ្ញាបត្រហើយនៃជាតិយើងត្រូវប្រឈមនឹងសង្គមជាតិរបស់យើងគឺការរកការងារហើយនឹងការលើកកម្ពស់ការងាររបស់យើងជាមួយមួយចំនួនមានការងារធ្វើស្រាប់ហើយប៉ុន្តែមកនៅប្រើប្រាស់ចំណេះដឹងចំណេះធ្វើថ្មីរបស់យើងនៅឲ្យរួមចំណែកដល់ប្រសិទ្ធភាពការងាររបស់យើងនឹងដោយគិតគូតាមគោលការណ៍ចំណាយដែលខ្ញុំបានលើកឡើងនេះចឹងសូមជូនពរសុខភាពជោគជ័យនិងសុខភាពល្អក្នុងគ្រួសារសូមអរគុណហើយចំពោះនេះក៏ខ្ញុំសូមពរនាំនៅអនុសាវរីយ៍តូចតាចទេជូនដល់ក្រុមមួយទាំងអស់នេះជានិមិត្តរូបនៃការវិញ្ញាណឆ្លៃខ្ពស់របស់ទីថាបានចំពោះការខិតខំរបស់សកលវិទ្យាល័យនិងរបស់មួយមួយអញ្ចឹងគឺថាឧបត្ថម្ភជួយនិស្សិតថ្នាក់បរិញ្ញាបត្ររងថ្នាក់បរិញ្ញាបត្រថ្នាក់បរិញ្ញាបត្រទាំងពួកទាំងអស់2539អ្នកអញ្ចឹងឧបត្ថម្ភជួយទាំងអស់ស្មើគ្នាក្នុងម្នាក់ជួយបិទអនុសាវរីយ៍មួយដើមហើយជួយជាតបៃដាក់បៃតិចតួចទេ10000រៀលឧបត្ថម្ភជួយលោកសាស្ត្រាចារ្យបុគ្គលិកសិក្សាទាំងអស់243នាក់បាទសូមស្មើគ្នាដែរសូមអរគុណស្ ਾਇ នេះទៅស្មើគ្នាទាំងអស់ទាំងថ្នាក់លើថ្នាក់ក្រោមអីទទួលបានថាឱកាស
មនុស្សបុកបិចម្ដងដូចគ្នាមកសន្ទុះបិចម្ដងហើយមានថាវិការ20000រៀលម្នាក់ហើយដល់បីជានិមិត្តរូបដល់ការវិតម្លៃខ្ពស់ចំពោះសកលវិទ្យាល័យព្រោះធម្មតាសកលវិទ្យាល័យមានលទ្ធភាពច្រើនហើយនេះថាការទូតាចមិនមែនជាសារសំខាន់ទេប៉ុន្តែនេះជានិមិត្តរូបនៃការវិតម្លៃខ្ពស់ចំពោះការខិតខំរបស់សកលវិទ្យាល័យសូមជូននូវថាវិការចំនួន3000រៀលឧបត្ថម្ភដល់សកលវិទ្យាល័យបាទសូមអរគុណ